ខ្ញុំមានរឿងប្រព្រឹត្តទៅដោយមេត្តាចិត្តណាក្នុងជាដកមហាហង្សដែលមហាហង្សជាដកហ្នឹងនៅអានខ្លះខ្លះអញ្ចឹងទៅក្នុងបីដកលេខ61ទៀតកណាតពូ112មហាហង្សណាមហាហង្សជាដកក្នុងនេះចាប់ផ្ដើមឡើងគឺរាជហង្សបានពោលជាមួយគ្នានឹងហង្សសុមុខសេនាបតីចឹងដូចថារាជហង្សនឹងជាប់អន្ទាក់ណាជាប់អន្ទាក់ណារឿងរ៉ាវណាដែលព្រះតមាសម្ពុទ្ធណាព្រះតមានរាជាព្រះអង្គបានជ្រាបពីភិក្ខុទាំងឡាយនឹងឯងបានពោលសរសើរព្រះអានន្ទក្នុងកាលដែលព្រះអានន្ទនឹងឯងមកឈួពាំងមុខដំរីនាឡាគិរីទោះជាព្រះអង្គហាមដងពីរដងអីហើយក៏នៅតែពាំងពីមុខព្រះអង្គការពារពួកដំរីហ្នឹងធំស្បើមណាស់ដែលគេបានតែលេងឲ្យមកព្រិចព្រះអង្គជន់ណាធ្វើឃាតព្រះអង្គណាក៏ប៉ុន្តែយើងជ្រាបហើយណាប្រវត្តិរឿងរ៉ាវហ្នឹងគឺដោយមេត្តានុភាពរបស់ព្រះអង្គតម្រៃហ្នឹងក៏លុតជង្គង់ចុះខាងមុខពភៈនៃព្រះអង្គហ្នឹងព្រះនាមហ្នឹងបានថយមកក្រោយព្រះអង្គវិញហើយនោះបន្តពីខោអនឡាញនៅតែសារព្រះអនន្តអស្ចារ្យណាស់ហ៊ានបដូរជីវិតដើម្បីការពារព្រះអង្គហ្នឹងបានព្រះតមានភាពព្រះអង្គសរសើរថាណាព្រះអនន្តហ្នឹងក្រៃលែងណាស់អនន្តហ្នឹងមិនមែនទៅតែជាតិនេះទេពីមុនមកហ្នឹងក៏ហ៊ានលះបង់ជីវិតការពារតថាគតនឹងចាំដែរបានព្រះអង្គសម្ដែងរឿងណាហងហ្នឹងដោយព្រះជានគរពរិណស័យទាំងណាទ្រង់ពនាមណាសង្យមៈណាសង្យមៈព្រះជានឹងមានព្រះកមហេសីពនាមព្រះនាងខេមាណាពនាងខេមានឹងបានមកជាព្រះនាងខេមាអគ្គសាវិកាស្ដាំរបស់ព្រះរាមានុភៈនឹងឯងណាហើយព្រះជាសង្យមៈស្ដេចនគរពរិណស័យក្នុងកាលនោះបានមកជាព្រះសារិបុត្រណានឹងសង្សារវត្តទៅយើងមើលព្រះសារិបុត្រជាមួយនឹងព្រះនាងខេមាហ្នឹងក៏ឆ្លប់ណាជាហិយាសាមីអីចឹងចឹងណាហ្នឹងហើយឲ្យពេលមួយព្រះតេពីនឹងព្រះអគ្គមហេសីទ្រង់ព្រះសុបិនឃើញណារាជហង្សពួរបុលមេះណាបានមកទុំណានៅនឹងព្រះរាជបល្ល័ង្កហើយបានសម្ដែងធម៌ទេសនាពេលសុបិនទៅចិត្តភ្លឺហើយពងស្ដាប់រីករាយរីករាយមិនតន់ទាំងបាន
ណាដូចថាអស់សតិណាក្នុងការស្ដាប់នឹងត្រាប់តែរាជហង្សនឹងហើរចេញទៅក៏ស្រែកចាប់រាជហង្សនឹងឯងណាហើយពូនាងដែលនៅជុំវិញនឹងឃើញព្រះគមហេសីនឹងលើកដៃស្រែកណាស្រែកណារាជហង្សកំតន់ទៅរាជហង្សទៅចេញចម្លែងមកទៀតណាបានញាក់ឡើងតើឡើងនឹងបានពួកពីលៀងអីនឹងថាញញឹមទៅថាព្រះនាងម្ចាស់ដែលមានរាជហង្សឯណាក៏នឹកថាអូយល់សពតើមិញហ្នឹងដូចទៅក្រាប់តែមានចិត្តនឹងចង់បានស្ដាប់ធัวរបស់រាជហង្សនឹងមែនទេតែចង់ស្ដាប់មែនទេហើយនឹងទូលព្រះរាជាត្រង់ទៅចង់ស្ដាប់អីនឹងចឹងទៅព្រះរាជាមុខទៅថាគឺមានហង្សឯណាមានហង្សហើយមកចេះនិយាយភាសាមនុស្សហើយមកចេះសំដែងធัวអីមុខតែមិនខ្វល់នឹងបំណងរបស់យើងទេហើយដល់ចឹងទៅក៏បានទូលព្រះរាជាថាចាំគួរបដ ாய் ទៅហើយព្រះរាជាឮសូរអកមហេសីចាំគួរអញ្ចឹងគឺយកបតីទុកដាក់ណាបានណិតមហេសីផងដោយអាស្រ័យព្រះរាជបុត្រក្នុងផ្ទៃវាមានការយកចិត្តទុកដាក់ច្រើនទៅចាប់តាកតួងនឹងមហេសីដែលមានគួរនឹងហើយដល់ឮថាចាញ់គួរនឹងចាញ់រឿងអីថាចង់ស្ដាប់រាជហង្សអំបលមាសសំដែងធัวណាតែរាជានឹងថាមិនអីទេឲ្យតែរាជហង្សនឹងមានមែនគឺថារួមមកតលបាននឹងអញ្ចឹងក៏ប្រជុំអស់នឹងមុខមន្ត្រីសាកសួរអញ្ចឹងទៅតំណឹងនឹងក៏បានណាទូលដល់ព្រះរាជាថាមានតែពួកព្រាហ្មណ៍ហើយកោះហៅពួកព្រានអីអីមកសាកសួរទៅបានមានពួកព្រាននឹងឯងជ្រាបដឹងថានៅនីនំចិត្តកោតនីដែនដីនៃព្រៃហែមពៀននឹងមានរាជហង្សមានពងហង្សណាគេធ្លាប់ដឹងធ្លាប់ឃើញណាណាព្រោះក្នុងកាលនោះព្រះបរមពុរិស័ទនឹងជារាជហង្សមានហង្ស96,000ជាបរិវារទាំងណា96,000ផងជាបរិវារនៅលៀបនំចិត្តកោតណាដល់អញ្ចឹងព្រះជាហ្នឹងក៏ប្រគ្រោះដើម្បីធ្វើយ៉ាងម៉េចដើម្បីបានរាជហង្សហ្នឹងអញ្ចឹងទៅក៏បានរៀបចំឲ្យមានស្រះណាស្រះហ្នឹងធំណាស់ណារាប់ទៅដោយគៀវុតទៅគឺបើយើងចាប់ថ្ងៃគីឡូធំស្រះហ្នឹងរៀបចំអ្នកស្រុកហ្នឹងឯងធ្វើស្រះណាដោយលឿនទាំងរៀបចំមានការនៅក្នុងស្រះហ្នឹងឯងរៀបចំលឿនរហ័សរៀបចំទីកន្លែងអីអីហ្នឹងហើយបានប្រកាសមិនឲ្យមនុស្សទៅក្នុងទីកន្លែងនោះទេធ្វើឲ្យមានសុភាពណាស់ស្ងាត់ឡើងគួរដល់ពួកសត្វទាំងឡាយសត្វទាំងឡាយហ្នឹងគឺមករីករាយសប្បាយនឹងស្រះនឹងឯងណាឥ
ើយតំណឹងវាចិត្តទៅលឺតតទៅណាតំណឹងហ្នឹងចិត្តទៅលឺតតទៅចឹងលឺតតពីសត្វមួយទៅសត្វមួយរហូតដល់ទៅបរិវារព្រះបរមពោធិសត្វនឹងឯងសាសួរណាពូហង្សដតីដតីអីចឹងទៅទៅរកចំណីអាហារអីនៅតាមណាណាទៅបានពោទីរឿងស្រះហ្នឹងស្រះនឹងដាក់ឈ្មោះថាស្រះហេមាណាបើទៅតាមទំនៀមរបស់ព្រះអគ្គនាយស័យដែលត្រូវការស្ដាប់ធួររាជហង្សនឹងឯងណាតែចឹងពួកបរិវារនឹងឯងចង់មកលេងស្រះនឹងចាំមករកចំណីពួកលឺដល់សបោចំណីទៅទូដល់ព្រះជាតែព្រះជានឹងក៏បានគិតថាការរៀបចំស្រះរបស់ពួកមនុស្សនឹងយើងទុកចិត្តនឹងបានទេពីព្រោះមនុស្សមានល្បិចកិច្ចការច្រើនណាស់អាចនឹងចាប់ពួកយើងអីចឹងទៅហើយប៉ុន្តែពួកបរិវារនឹងឯងចេះតែទទូចទទេណាសូមឲ្យព្រះជានឹងនាំទៅចឹងទៅដោយព្រះអង្គមិនឲ្យពួកបរិវារនឹងលំបាកច្រើនហ្នឹងក៏នាំទៅនាំទៅក៏បានអាហារបានអីចឹងតាមធម្មជាតិហ្នឹងហើយសបាយងូតទឹកលេងកីឡាហ្នឹងគឺរំទៅនៅនឹងមាត់ទឹកក្នុងទឹករាក់រាក់ទឹកជ្រៅអីហ្នឹងសបាយរួចដល់ពេលវេលាក៏ហើរត្រឡប់មកហើយអ្នកដែលចាំខ្លំមើលហ្នឹងបានដឹងថាមានរាជហង្សហ្នឹងមកទទួលព្រះជាព្រះជាអោដឹងថាមានរាជហង្សមែនហ្នឹងគឺពុគ្រោះគ្នាធ្វើម៉េចចាប់រាជហង្សហ្នឹងឲ្យបានហ្នឹងឯងបានរៀបចំបានត្រៀមម្នាក់ហ្នឹងឯងដែលជំនាញក្នុងការធ្វើអន្ទាក់ណាដើម្បីចាប់សត្វហ្នឹងណាព្រៀនហ្នឹងបានមកជាឆាន់អាមាតទាំងណាព្រៀនហ្នឹងរៀបចំដាក់អន្ទាក់បានដឹងថារាជហង្សហ្នឹងគឺមានប្រកបដីចុះកន្លែងណាអីកន្លែងណាទៅគេដឹងអស់ចឹងទៅដាក់អន្ទាក់នឹងចំព្រះបរមពោធិសត្វនឹងឯងនៅពេលជាប់អន្ទាក់ណាហើយមានកម្លាំងរើប៉ុន្តែដល់ទៅអន្ទាក់នឹងវាពិសេសរើទៅដាច់ស្បែករើម្ដងទៀតដាច់ដល់សាច់ណារហូតណាដាច់សរសៃទៀតហើយនឹកថារើម្ដងទៀតដាច់ឆ្អឹងណាហើយធម្មតាយើងជាស្ដាច់ទីការវាមិនសមវាមិនសមទេមិនត្រូវជាអ្នកទីការដល់អញ្ចឹងក៏ឈប់រើរើហើយគិតថាបើយើងស្រែកទៅជាប់អន្ទាក់ទៅពួកបរិវារនឹងមិនទាន់បានបរិភោគអាហារហើយនឹងផ្អើលត្រឡប់ទៅវិញទៅហើមដល់កន្លែងទេណាព្រោះហើមកឆ្ងាយអញ្ចឹងគឺមានមេត្តាចិត្តធ្វើយ៉ាងម៉េចឲ្យបរិវារនឹងនៅបរិភោគអាហាររឿងរៀងខ្លួននឹងឲ្យស្អាតហើយលែងទឹកសបាយអានឹងក៏ជាគុណធម៌របស់អ្នកគ្រប់គ្រងនឹងគឺគិតពីអ្នករដីនឹងគិតឲ្យអ្នករដីនឹងមានសេចក្តីសុខហើយបានស្រែកឡើងថាយើងជាប់អន្ទាក់នឹងពួកបរិវារត្រង់តែឮថាមានអន្ទាក់អញ្ចឹងផ្អើលផ្អើលទៅអស់ណាររត់ចោលស្ដាច់របស់ខ្លួននឹងបានព្រះអនន្តក្នុងកាលនោះឯងជាសេនាបតីចឹង
បានទុះរោគរាជានឹងដឹងថាសំលេងមិញសំលេងរបស់រាជារាជហង្សណាណាក៏បានស្ទុះមករកទីកន្លែងនៃសំលេងនឹងបានឃើញនឹងឯងបានឃើញជាប់តាក់ចឹងទៅក៏លួងលោមណាលួងលោមរាជានឹងក៏ឲ្យភ័យគឺថាខ្ញុំព្រះអង្គនឹងធានាដល់គេមកចាប់ព្រះអង្គគឺថាខ្ញុំព្រះអង្គនឹងឲ្យគេចាប់ខ្ញុំព្រះអង្គជំនួសឲ្យលេងព្រះអង្គទៅគ្រប់គ្រងដល់ពួកហង្សដតីនឹងឯងពេលហ្នឹងបានរាជហង្សហ្នឹងបានព្រះរំពោធិសត្វណាបានពោលទៅរកហង្សដែលជាសេនាបតីហ្នឹងហង្សទាំងឡាយនេះត្រូវភ័យគំរាមហើយនាំគ្នាហើរទៅមនាលសមុខៈអ្នកមានស្បែកដូចមាសមានសម្បុរដូចមាសអ្នកចូលហើរទៅតាមប្រាថ្នាចុះណាហង្សដែលជាសេនាបតីហ្នឹងក៏ស្អាតណាស់មិនសូវខុសពីរាជហង្សប្រមាណទេទាំងណារាជហង្សនឹងថាឲ្យឯងហើរទៅគេទៅអស់ហើយពួកបក្សីជាញាតបានលះចោលនៅយើងដែលលូកក្នុងអំណាចនៃអន្តៈតែម្នាក់ឯងមិនអាល័យឲ្យហើរទៅអ្នកក្រាញនៅតែម្នាក់ឯងដូចបដិច្ចម្នាលអ្នកដ៏ប្រសើរជាងពួកបក្សីអ្នកចូលហើរទៅចុះព្រោះថាភាពជាសម្លាញ់នឹងយើងដែលជាប់ចំណងមិនមានទេអ្នកកំពើខ្លួនឲ្យសាបសូន្យចាកសេចក្តីសុខឡើយមនាលសមុខៈអ្នកចូលហើទៅតាមប្រាថ្នាចុះណាមិនហើយហើយក្នុងកាលនោះហង្សសេនាបតីនឹងឯងក៏បានពោលជាមួយនឹងណារាជហង្សថាបបិទ្ធប្របាទភតរដ្ឋទូព្រះបង្គំជាខ្ញុំសូមបីសេចក្តីទុកទ្រោបសង្កត់ហើយក៏មិនក៏បីលះបង់ចោលព្រះអង្គជីវិតឬសេចក្តីស្លាប់របស់ទូលព្រះបង្គំជាខ្ញុំនឹងមានជាមួយនឹងព្រះអង្គបបិទ្ធប្របាទភតរដ្ឋទូលព្រះបង្គំជាខ្ញុំសូមបីសេចក្តីទុកទ្រោបសង្កត់ហើយក៏មិនក៏បីលះចោលព្រះអង្គឡើយទាំងព្រះអង្គក៏មិនគួរប្រកបនៅទូលព្រះបង្គំជាខ្ញុំក្នុងអំពើមិនប្រសើរឡើយណាគឺថាកុំឲ្យខ្ញុំព្រះអង្គនឹងទៅព្រោះអាការដែលខ្ញុំព្រះអង្គទៅនឹងឈ្មោះថាខ្ញុំព្រះអង្គនឹងមិនប្រសើរទេណាអានឹងគឺកុំឲ្យព្រះអង្គនឹងបណ្ដេញឲ្យខ្ញុំទៅណាហ្នឹងហើយទូលព្រះបង្គំជាខ្ញុំជាកុមារមានវ័យស្មើគ្នាជាចំឡាញ់នឹងព្រះអង្គឋិតនៅក្នុងអំណាចចិត្តរបស់ព្រះអង្គដែលជាចិត្តប្រព្រឹត្តទៅដោយប្រពៃបបិទ្ធព្រះអង្គដ៏ប្រសើរគង់ពោះជាងពួកនៃហង្សទូលព្រះបង្គំជាខ្ញុំប្រកាសជាសេនាបតីរបស់ព្រះអង្គលោកទូលព្រះបង្គំជាខ្ញុំហើរទៅអំពីទីនេះនឹងថ្លែងសេចក្តីក្នុងតតាញាតដោយប្រការដូចម្តេចបបិទ្ធព្រះអង្គដ៏ប្រសើរជាងពួកបាក់សីទូលព្រះបង្គំលះចោលព្រះអង្គហើយចេញអំពីទីនេះទៅនឹងប្រាប់ដំណឹងរបស់ព្រះអង្គដូចម្តេចទូលព្រះបង្គំនឹងលះបង់នៅជីវិតក្នុងទីនេះមិនអាចនឹងធ្វើនៅអំពើមិនប្រសើរបានឡើយណាហ្នឹងហើយបានរាជហង្សហ្នឹងក៏បានពោលសរសើរមនាសមុខៈនោះជាធัวរបស់បរាណបណ្ឌិតទាំងឡាយព្រោះថាអ្នកឋិតនៅក្នុងគន្លងរបស់ជនរបស់សើមិនអាចលះបង់នៅយើងដែលជាម្ចាស់ផងជាសម្លាញ់ផងត្បិតថាកាលដែលយើងចម្លងមើលអ្នកសេចក្តីភ័យក៏មិនបានកើតសោះទេ
អ្នកបានញ៉ាំយើងដែលមានសភាពយ៉ាងនេះឲ្យបាននៅជីវិតណាក្រាន់តែមានណាមិត្តសម្លាញ់នៅក្បែរប៉ុណ្ណឹងវាធូរនៅការភ័យតក់ស្លុតហ្នឹងចឹងណាមានទីអាមានទីពឹងមានគ្នាអីចឹងហើយខែមចឹងជាមិត្តដែលបដូរផ្ដាច់ណាបដូរផ្ដាច់លះបង់ជីវិតរបស់ខ្លួនណាដូរឲ្យជីវិតរបស់រាជហង្សនឹងឯងបានមកគ្រប់គ្រងដល់ហង្ស96000ទៀតនោះហ្នឹងហើយដល់ចឹងទៅបានព្រះរមៀនវិភាក៏អង្គទ្រង់ត្រាស់នៅពេលសម្ដែងនៅបទាថាហ្នឹងទេបជាដកហ្នឹងព្រះអង្គទ្រង់ត្រាស់ថាកាលដែលហង្សដ៏ប្រសើរទាំងពីរមានការប្រព្រឹត្តដ៏ប្រសើរកំពុងតែប្រឹក្សាគ្នាយ៉ាងនេះដូច្នេះណានេយនេសាទព្រានកាន់ដំបងប្រញាប់មកដល់ភ្លៀងណាពេលនោះហង្សឈ្មោះសុមុខៈលុះបានឃើញនេយនេសាទនោះមកដល់ក៏ខិតនៅខាងមុខរាជហង្សណាហើយក៏បានលួងលោមនៅរាជហង្សដែលកំពុងតែភ័យរួចក៏បានក្រែកថាបបិទ្ធព្រះអង្គដ៏ចម្រើនជាងសត្វស្លាព្រះអង្គកំភៃឡើយព្រោះថាបាសីទាំងឡាយប្រហែលនឹងព្រះអង្គរំលែងមិនភ័យទេទូព្រះបង្គំជាខ្ញុំនឹងប្រកបក្តីជាយានដ៏សមគួរដែលអាស្រ័យនៅនឹងធัวព្រះអង្គនឹងរួចចាកពីអន្តៈជាប្រកបដោយឆាប់ដោយក្តីជាយាននោះមិនខានណាគឺណានាយព្រាននេសាទនឹងបានពោលជាមួយនឹងណាសុមុខៈដោយប្រការផ្សេងផ្សេងទាំងហើយសុមុខៈសេនាបតីនឹងក៏បានប្រកាសឡើងថានៅរាជហង្សដែលចាប់អន្តៈនេះនោះមិនមែនហង្សធម្មតាទេត្រូវគ្រប់គ្រងបរិវារ96000ណាគឺជារាជហង្សដែលមានចរិយាធម៌មានគុណមានសីលណាអ្នកឯងអាចសម្លាប់បានទេអ្នកឯងសម្លាប់រាជហង្សនឹងគឺមុខតែធ្លាក់នរកហើយណាពលប្រាប់នាយព្រាបនឹងអញ្ចឹងហង្សជាណាប្តីនឹងហើយចំណែកខ្ញុំនេះគឺអត់មានចောက်អន្តៈទេណាអាចហើទៅបានដូចពួកហង្សដតេអញ្ចឹងប៉ុន្តែខ្ញុំមកនេះគឺដើម្បីដូររាជហង្សណាអ្នកត្រូវការស្លាបរបស់យើងក៏បានអ្នកត្រូវការសាច់ឈាមរបស់យើងក៏បានត្រូវការយកយើងទៅឲ្យរំរបំអីក៏យើងចេះរំដែរណាឲ្យទៅលេងស្ដាប់របស់យើងទៅណាពោលជាភាសាមនុស្សមកអញ្ចឹងណាទាំងហើយមិនមែនសត្វទូទៅចិត្តទៅពោលបានទេណាក្នុងពេលហ្នឹងធ្វើឲ្យនាយព្រៀននឹងគឺភ្ញាក់ផ្អើលមែនទែនណាហើយភ្ញាក់ផ្អើលមែនទែនដល់ទៅគុណធម៌ដែលព្រមលះបង់ជីវិតខ្លួនឯងក្នុងភាពជាសត្វទៀតដែលសំបីតែមនុស្សណាក៏កម្រនឹងបានឃើញណាស់ណាហើយដល់ទៅសត្វមានអញ្ចឹងវាជារឿងមួយដែលធ្វើឲ្យទន់ចិត្តទៅតែម្ដងអញ្ចឹងណាអញ្ចឹងព្រះរាមានវិភាក៏អង្គទ្រង់សម្ដែងបន្តទៅទៀតថានាយនេសាបានលឺសភាសិទ្ធរបស់ហង្សឈ្មោះសុមុខៈនោះហើយក៏ព្រឺរោមបង្អោននៅអัญជលីចំពោះហង្សឈ្មោះសុមុខៈសំពះហ្មងទៀតសំពះដូចថាវិភាកផ្អើលផ្អើលដល់តែលឺស
សត្វចេះពោលពាក្យជាធัวហើយមានចិត្តឆ្មោះលះបង់ជីវិតខ្លួនឯងដល់អញ្ចឹងគឺព្រឺរោមហ្មងព្រឺរោមណាអ្នកជាបក្សីពោលនៅភាសារបស់មនុស្សណាបានពោលទៅរោគហំធនាបតីហ្នឹងអញ្ចឹងអ្នកជាបក្សីពោលនៅភាសារបស់មនុស្សហើយពោលពាក្យដល់ភាសាទៀតបញ្ចេញនៅវាចារជារបស់មនុស្សដែលយើងមិនធ្លាប់បានលឺហើយមិនធ្លាប់បានឃើញមិនធ្លាប់បានដឹងតតែសោះណាហ្នឹងព្រះពុទ្ធសម្ដែងណាបើនៅព្រះអង្គសម្ដែងទីពាក្យរបស់នាយព្រាននៃសាទហ្នឹងទៅណារួចទៅក៏បានពោលថាបក្សីនេះត្រូវជាអ្វីនឹងអ្នកធួណាអ្នកជាសត្វរួចហើយចូលមករកសត្វដែលជាប់ពួកបក្សីហើរចោលទៅអស់ហើយមិនដូចកអ្នកក្រាញ់នៅតែម្នាក់ឯងនឹងឯងចឹងសួរទៅបជាណាទៅបជាចឹងទៅបានហំសេនាបតីនឹងពោលថាអោព្រានព្រៃណាដែលតែងជាសត្រូវនឹងពួកបក្សីណាឯរាជហំនេះគឺជាព្រះរាជារបស់ខ្ញុំខ្ញុំជាសេនាបតីរបស់រាជហង្សនោះខ្ញុំមិនអាចលះចោលនៅស្ដេចបក្សីនោះក្នុងកាលដែលមានសេចក្តីអន្តរាយទេព្រះរាជារបស់ខ្ញុំនេះជាម្ចាស់នៃពួកហង្សដ៏ច្រើនកុំកបដីដល់នៅសេចក្តីវិនាសតែម្នាក់ឯងឡើយបបពិតនៃព្រះនេសាជាសម្លាញ់ព្រោះថារាជហង្សនេះជាម្ចាស់ខ្ញុំតែងតែត្រេកអរហើយក្នុងសំណាក់នៃរាជហង្សនោះណាចឹងទៅបានព្រានព្រៃនឹងឯងចឹងពោលថាមនាសត្វហំអ្នកណាបានគោរពនៅដុំមហាដែលបានពីម្ចាស់អ្នកនោះឈ្មោះថាប្រព្រឹត្តធម៌ដល់ប្រសាយើងនឹងលេងនៅម្ចាស់របស់អ្នកនោះទាំងអ្នកផងដែរគឺទាំងពីរនឹងឯងចូលទៅតាមទម្រួលចុះគឺនាយព្រាននឹងគឺជ្រះថ្លាទាំងអានេះចំនាយព្រាននឹងជាឆន្ទមាទេវាចំទេវតតអីហ្នឹងងប់ហ្មងនឹងអីជ្រះថ្លានឹងគុណធម៌គុណធម៌របស់ហង្សសេនាបតីហ្នឹងឈ្មោះសុមុខៈហ្នឹងថាអ្នកណាដែលបានគោរពដុំអាហារដែលបានពីម្ចាស់ហ្នឹងក្នុងន័យដែលថាជាអ្នកជាអ្នកដែលបានគោរពកោតក្រៃដឹងគុណម្ចាស់ខ្លួនឯងហ្នឹងហើយជាអ្នកដែលមានគុណធម៌ស្មោះស្ម័គ្រជាមួយនឹងម្ចាស់ជាមួយនឹងស្ដេចរបស់ខ្លួនហ្នឹងណាមាននៅកតញ្ញតាធម៌មានសេចក្តីគោរពហ្នឹងណាអ្នកនោះឈ្មោះថាប្រព្រឹត្តនៅធម៌ដ៏ប្រសើរអញ្ចឹងគឺយើងត្រូវតែលេងលេងអ្នកនោះឯងអញ្ចឹងលេងទាំងពីរហ្នឹងឯងណាទាំងពីរហ្នឹងដល់ទៅលេងអញ្ចឹងទៅហង្សសេនាបតីនឹងគិតថាណាគិតថាអ្នកឯងលេងនឹងតើអ្នកឯងដែលមកចាប់នឹងជាបំណងផ្ទាល់ខ្លួនអានឹងយើងទាំងពីរនឹងវាជារបស់អ្នកឯងលេងទៅវាមិនអីទេប៉ុន្តែបើអ្នកឯងចាប់នឹងដោយអំណាចអ្នកដតីអ្នកឯងលេងយើងនឹងទៅអ្នកឯងឈ្មោះថាប្រព្រឹត្តអត្តនេតានណាណាហង្សសេនាបតីហ្នឹងបានពលណែសម្លាញ់បើលោកដាក់អន្ទាក់ពួកហង្សនិងបក្សីដ៏សេះដោយសេចក្តីព្យាយាមរបស់ខ្លួនយើងខ្ញុំនឹងទទួលនៅអភ័យទាននេះរបស់លោក
បើលោកមិនបានដាក់អន្ទាក់ពួកហង្សនិងបក្សីដ៏សេះដោយដីជាយាមរបស់ខ្លួនទេបើពិតនៃព្រះនេសាទលោកមិនមែនជាធំទេណាក្នុងការលេងយើងនេះកាលតែលោកលេងយើងនឹងទៅហើយអ្នកនឹងជាអ្នកប្រព្រឹត្តនៅការលួចគឺអត្តនេតេអ្នកណាប្រាប់យ៉ាងទៀតញាតិខ្ញុំប្រាប់តន់ណាយ៉ាងណោះណាហ្នឹងហើយអស់អញ្ចឹងទៅបានពោលថាទៅទៀតថាលោកជាបុគ្គលអាណាហ្នឹងហើយព្រះអតិថាលោកពោលបញ្ជាក់កន្លែងហ្នឹងអញ្ចឹងដល់នាយព្រាននេសាទហ្នឹងបានប្រាប់ទៅថាពិតយើងមិនមានបំណងអីខ្លួនឯងទេដើម្បីចាប់អ្នកហ្នឹងប៉ុន្តែនេះគឺជាបំណងរបស់ព្រះរាជាហើយក៏បានប្រាប់ដល់ហង្សទាំងពីរនឹងឯងអំពីដំណើររឿងរ៉ាវពីដំបូងតាំងតាំងពីព្រះកមហេសីនឹងទ្រង់ព្រះសុបិនអីអីបានស្ដាប់ធួររាជហង្សអីអីចឹងទៅរៀបរាប់សពទ្រុបឲ្យហង្សទាំងពីរនឹងបានស្ដាប់ចឹងទៅចឹងហើយចឹងទៅហង្សសុមុខៈសេនាបតីនឹងបានគិតថាយីណាមនៃព្រាននេះសពចិត្តដើម្បីលះបង់នៅលៀបរបស់ខ្លួនហើយមិនខ្លាចដល់ទុកកំហុសពីព្រោះព្រះរាជាបានប្រកាសថាបើចាប់រាជហង្សនឹងបានឲ្យរង្វាន់សម្បើមានតែនណាឲ្យបន់ឲ្យស័ក្តិទៀតណាណាអូនាយព្រាននឹងប្រាប់រៀបរាប់រឿងនឹងអស់ណាឲ្យរង្វាន់សម្បើមណាហើយរាជហង្សនឹងដឹងច្បាស់ថាប្រកាសជាព្រះរាជាឲ្យរង្វាន់ច្រើនមែនហើយណាប៉ុន្តែឥឡូវព្រមលេងរួមលេងយើងអញ្ចឹងគឺថាយើងមិនគួរទៅទេយើងជាមួយនឹងព្រះជាតិមិនគួរទៅទេណាពីព្រោះបើយើងទៅអ្នកក៏ឈ្មោះថាប្រព្រឹត្តនៅអត្តនេតេនឹងផងហើយអ្នកត្រូវមានទោសពីព្រះជាតិផងណាមិនបាននៅសម្បត្តិទាំងទ្រព្យសម្បត្តិទាំងឋានៈផងហើយព្រះរាជាក៏មិនបានសំតាមបំណងមិនបានកាន់សិល5ទេណាព្រោះថាបើអ្នកនាំយើងឲ្យនឹងព្រះរាជាទៅព្រះរាជានឹងបានព្រះរាជារបស់យើងរាជហង្សនេះនឹងបានណារៀបរាប់នៅពាក្យជាធួឲ្យដល់ព្រះរាជារបស់អ្នកឲ្យព្រះរាជារបស់អ្នកកាន់សិល5ណាហើយបើយើងមិនបានទៅទេព្រះអគ្គមហេសីនឹងក៏អត់បានសម្រេចតាមបំណងទៀតនេះហង្សសេនាបតីនឹងគិតឃើញរឿងទាំងអស់ហ្នឹងចឹងគិតឃើញរឿងទាំងអស់ហ្នឹងគឺរឿងដែលទៅហ្នឹងវាត្រូវខកច្រើនណាស់នាយព្រានហ្នឹងប្រព្រឹត្តតនីទានផងអញ្ចឹងយើងត្រូវរួមគំនិតជាមួយនឹងនាយព្រានដើម្បីឲ្យគាត់សម្រេចអត្តនេតានទេអញ្ចឹងទៀតមិនត្រឹមតែមិនបានលៀបតការៈទេដឹងហើយដឹងថាព្រាននឹងសុខចិត្តថាមិនព្រមទទួលលៀបតការៈឋានៈអីនឹងមែនប៉ុន្តែត្រូវមានទោសទៀតព្រះជាត្រូវដាក់ទោសទៀតដឹងថាចាប់បានហើយលែងងាយទៅហងណាហើយព្រះអគ្គនាយសីក៏មិនបានសម្រេចតាមបំណងទៀតណាអត់បានសម្រេចទៀតព្រោះបំណងចង់ស្ដាប់ធូរជាបំណងល្អទេអញ្ចឹងកាលបើអ្នកចាប់យើងទៅស្ដេចរបស់យើង
ចេះសំដែងធัวមែនណាអញ្ចឹងគឺនឹងធ្វើឲ្យព្រះជារបស់អ្នកឯងកាន់សិល5បានទៀតអញ្ចឹងរឿងល្អណាស់ត្រូវតែនាំយើងទៅណាអញ្ចឹងយ៉ាងម៉េចដែរណាហំសេនាបតីសុខមុខៈនឹងបានលួងលោមព្រៀនព្រៀននឹងឈ្មោះខេមត្រៀនដែរដែលមានឈ្មោះទៅតាមស្រះដែលព្រះជាចាប់ចែងឲ្យគេរៀបចំធ្វើស្រះនឹងដើម្បីចាប់នៅរាជហង្សណាហើយស្រះនឹងឈ្មោះខេមត្រទៅតាមព្រះនាមរបស់ព្រះទេវីអាកំហៃស័យចឹងហើយដល់ចឹងទៅព្រៀបនឹងក៏ប្រសិទ្ធនាមថាជាខេមត្រៀមដែរទៅបានជួបព្រឹត្តិការណ៍ដែលខ្លួនឯងមិនដែលបានជួបក្នុងជីវិតត្រង់ដែលថាជារាជហង្សដែលមានពួរសម្បល់ដូចមាសណាពួរសម្បល់ពួរមាសអញ្ចឹងពួរមាសអញ្ចឹងណាហើយស្អាតដោយឆ្នោតដោយកន្លែងណាត្រូវពួរក្រហមកន្លែងណាត្រូវពួរមាសកន្លែងណាត្រូវឆ្នោតពីអីអញ្ចឹងទៅស្អាតណាដោយសាបនអានិសង្សរបស់សិលអីហ្នឹងតាមឲ្យផលអានិសង្សសិល5ណាដើម្បីកើតនៅក្នុងកំណើតជាសត្វហើយហ្នឹងក៏នៅតែតាមទៅឲ្យផលដោយរូបសម្បត្តិជាដើមអញ្ចឹងហើយហំសេនាបតីហ្នឹងចេះពោលភាសាមនុស្សទៀតធ្វើឲ្យហេមត្រៀមដែលជាព្រៀមនឹងមានសេចក្តីអស្ចារ្យមិនអាចនឹងចាប់នៅសត្វនឹងបានទេអាចទេគឺត្រូវតែលេងលេងនៅហង្សទាំងពីរនឹងមួយណាក៏មិនយល់ដែរហើយដល់ទៅហំសេនាបតីនឹងថាយើងនឹងមិនមែនជាសម្បត្តិរបស់អ្នកឯងទេពីព្រោះអ្នកឯងដែលមកចាប់យើងនឹងគឺដោយព្រះរាជបញ្ជាចឹងយើងនឹងដែលអ្នកដាក់អន្ទាក់ចាប់បានហើយនឹងគឺជារបស់ព្រះរាជាដោយពិតកាលណាបើអ្នកលែងយើងឲ្យទៅអញ្ចឹងអ្នកនឹងមានទុកក្នុងអត្តនេតិណាហើយត្រូវទទួលទោសពីព្រះរាជាកាលណាបើព្រះរាជាដឹងថាអ្នកឯងលែងណានៅរាជហង្សដែលចាប់បានហើយនឹងហើយព្រះទេវីក៏មិនសមតាមព្រះទេយបំណងប្រាថ្នាហើយព្រះរាជាក៏មិនបានសំណេះសំណាលស្ដាប់ធัวស្ដាប់អាអីអំពីយើងហើយនឹងព្រះរាជារបស់យើងគឺរាជហង្សនឹងអញ្ចឹង
ដូច្នេះគឺអត់មានជំរើសអីទៀតទេអ្នកឯងត្រូវតែនាំយើងទៅថ្វាយព្រះជាទៅណាហើយព្រានហ្នឹងក៏បានពោលដែរថាមិនដឹងហេតុការតទៅនឹងយ៉ាងណាទេដែលអាចថាព្រះជានឹងសម្លាប់អ្នកទាំងពីរក៏ថាបានកាលណាបន្តប្រទេសចឹងគឺថាអ្នកទាំងពីរកាលដែលបានរួចពីអន្ទាក់ហើយចូលធ្វើដំណើរទៅចុះហើយក៏បានទៅចាប់ជើងព្រះបរមពោធិសត្វនឹងដើម្បីដោះនៅអន្ទាក់នឹងឯងដោយអំណាចមេត្តាចិត្តរបស់ព្រានឈ្មោះខេមៈនឹងចឹងណាមេត្តាចិត្តនឹងខ្លាំងក្នុងពេលនឹងខ្លួនឯងមិនបាននៅទ្រព្យសម្បត្តិឋានៈបុណ្យស័ក្តិអីក៏មិនបានទៅអត់មានគិតគូរថាស្ដាយអីទេក្នុងពេលហ្នឹងព្រោះគោរពទៅនៅក្នុងគុណធម៌ណារបស់បក្សីដែលជាកំណើតសត្វហើយគ្រប់គ្រងនៅពួកបក្សីទាំងឡាយដល់ទៅច្រើនណាស់96,000 96,000ហ្នឹងហើយថែមទាំងត្រួតត្រងនៅធัวមិនចេះត្រឹមតែនិយាយភាសាមនុស្សទេគឺចេះពោលធัวទៀតតែអញ្ចឹងគឺមិនអាចនឹងតែគិតគូអីនឹងរង្វាន់នោះទេហើយក៏មិនបានគិតថាខ្លួនឯងត្រូវមានទោសអីយ៉ាងណានោះទេព្រោះខ្លួនឯងដែលបាក់អន្ទាក់គឺត្រូវតែដោះលែងមេត្តាចិត្តរបស់ណាខេមៈព្រានហ្នឹងគឺប្រព្រឹត្តទៅណាខ្លាំងក្លាមែនទែនចឹងនៅពេលដែលយកដៃក្តោបជើងព្រះបរមពោធិសត្វដែលដាច់ស្បែកដាច់សរសៃដាច់សាច់នៅលើសល់តែឆ្អឹងហ្នឹងនៅពេលដែលក្តោបនឹងឯងអានុភាពនៃមេត្តាចិត្តហ្នឹងធ្វើឲ្យសរសៃសាច់ហើយនឹងស្បែកហ្នឹងជាប់គ្នាដូចដើមវិញទៅណាអានេះគឺជាទីក្តីអស្ចារ្យណាដោយអំណាចនៃមេត្តាចិត្តហើយក៏ណាផ្សំទៅនឹងគុណធម៌ព្រះបរមពោធិសត្វដែលឆ្លងកាត់គាត់ទៅធម្មសាបានបំពេញមកណាចឹងណាបាត់ឈឺចុកចាប់និងរបួសហើយសាច់សរសៃស្បែកនឹងជាប់គ្នាយ៉ាងលឿនរហ័សដកតែដៃចេញមកគឺជាប់សឹងតែរស់ស្នាមរបួសមិនឃើញទេណានឹងអានុភាពនៃមេត្តាព្រះអបិកថាវិជ្ជាចំចឹងហ្មងវិជ្ជាចំតួមេត្តារបស់នាយព្រានហ្នឹងឯងមើលឆ្លាក់ធ្វើជាព្រានបណ្ណាបណ្ណៃមកតែដល់មកមានមេត្តាចិត្ត
កម្លាំងមេត្តានឹងខ្លាំងទៅតែម្ដងចឹងនឹងហើយហំសេនាបតីនឹងមិនព្រមទៅទេប៉ុន្តែកាលដែលអ្នកឯងនាំយើងទៅបែបរាជានឹងកុំចងយើងណាអ្នកឯងទៅកាប់ណាកូនឈើត្រង់ត្រង់មកធ្វើជាត្រង់ដាក់យើងក្នុងត្រង់ហ្នឹងប៉ុន្តែធ្វើត្រង់ឲ្យរាជាយើងឲ្យធំជាងយើងណាដាក់ការឈូកសតតោងទៅនៅក្នុងត្រង់ហ្នឹងផងហើយធ្វើត្រង់យើងហ្នឹងឲ្យតូចជាងណាហើយដាក់ឈូកក្រហមហើយដល់ពេលអ្នកឯងរេជើងទៅរេស្ដាច់យើងទៅមុខណាហើយដាក់ស្ដាច់យើងឲ្យខ្ពស់ជាងយើងណាបន្ទាបយើងនៅខាងក្រោយហ្នឹងឲ្យទាបបន្តិចមកណាអានឹងគឺហង្សសិលាបដីនឹងសំដែងសេចក្តីគោរពឲ្យលើកតម្កើងណារាជារបស់ខ្លួននឹងគឺរាជហង្សព្រះបរមពុរិស័ព្ទទាំងអញ្ចឹងព្រានភេមកៈនឹងក៏ធ្វើតាមទៅកាប់កូនឈើត្រង់ត្រង់មកកាប់វួរយកមកណាចងចងក្រងធ្វើត្រង់បានភ្លាមភ្លាមហ្នឹងមិនចាំបាច់ឲ្យងំតំត្រង់តែធ្វើឲ្យទៅបានអញ្ចឹងទៅហើយក៏រេកទៅតាមពាក្យរបស់ហង្សសេនាបតីឈ្មោះសុមុខៈហ្នឹងឯងចូលទៅហ្នឹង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 រៀបរាប់សេចក្តីអញ្ចឹងឲ្យបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចឹងអភិសម្ពុទ្ធគាថាព្រះអង្គត្រាស់ថាលោកហង្សឈ្មោះសុមុខៈនិយាយយ៉ាងនេះហើយនាយព្រានក៏យកដៃចាប់ស្ទួយលើកឡើងនៅហង្សទាំងពីរដែលមានសម្បល់និងស្បែកដូចមាសហើយដាក់ទៅក្នុងត្រង់ព្រានព្រៃបាននាំយកបតីឈ្មោះសុមុខៈមួយនិងរាជហង្សឈ្មោះធតរដ្ឋៈមួយទាំងពីរដែលមានសម្បល់ដ៏ភ្លឺផ្លេកទុំនៅក្នុងត្រង់នោះហើយក៏ធ្វើដំណើរចូលទៅកាន់ព្រះបរមរាជវាំងណាហ្នឹងហើយដល់ពេលហ្នឹងទៅរាជហង្សនឹងឯងមានសេចក្តីភ័យខ្លាចដែរទាំងក្រែងតែព្រះរាជាព្រះអង្គទ្រង់ពិរោធក្នុងបតីអីហ្នឹងយ៉ាងណាណាមិនអាចនឹងស្ដាប់នៅពាក្យណារបស់ណាយើងឬក៏ហង្សសេនាបតីនឹងបានអញ្ចឹងអាចទ្រង់ពិរោធហើយនឹងសម្លាប់នៅយើងទាំងពីរខ្លាចនឹកខ្លាចជាក្តីស្លាប់កើតឡើងទៅក្នុងពេលហ្នឹងព្រះបរមពុរិស័ទខ្លាចហើយមិនមែនគ្រាន់តែក្រែកខ្លាចជាក្តីស្លាប់នឹងដោយខ្លួនឯងទេរឿងនោះវាជាពាក្យចិត្តនឹងប្រព័ន្ធនោះណាព្រះបរមពុរិស័ទក្នុងពេលហ្នឹងគឺ
ណាខ្លាចស្លាប់នឹងព្រោះនឹកប្រពន្ធណាណារាជហង្សឈ្មោះធតរដ្ឋៈដែលព្រានព្រៃកំពុងនាំទៅបានពោលពាក្យនេះនឹងហង្សឈ្មោះសុមុខៈម្ដងនេះគឺអត់ពោលជាភាសាមនុស្សទេពោលភាសាដែលព្រានឹងស្ដាប់អត់បានណាគឺពោលភាសារបស់ខ្លួនហ្នឹងទៅភាសាហង្សហ្នឹងណាហ្នឹងបានពោលជាមួយនឹងសុមុខៈថាមនាលសុមុខៈយើងខ្លាចក្តីឆ្លាប់លើនឹងខ្លាចណាហើយយើងបាននឹកដល់ប្រពន្ធរបស់យើងឈ្មោះសុហេមាណាប្រពន្ធមានឈ្មោះសុហេមាណាដែលមានសម្បុរដូចមាសមានភ្លឺប្រកបដោយលក្ខណៈខ្លាំងណាស់ណាសត្វគេចេះស្រឡាញ់សត្វតាមសភាវៈតតេអញ្ចឹងណាចឹងណាហ្នឹងហើយមនុស្សយើងស្រឡាញ់ផ្លូវមនុស្សហើយថងនោះគេស្រឡាញ់ផ្លូវថងគ្នាគេដែរណាណាហ្នឹងហើយហ្នឹងហើយហើយយើងមិនដឹងថាផ្លូវសត្វនឹងវាស្អាតអីមិនទេតែសត្វគេចេះស្រឡាញ់អញ្ចឹងណាតែនឹកតែព្រះបរមពុទ្ធសត្វនឹកទៅដល់ផ្លូវដែលប្រកបដោយលក្ខណៈខ្លាំងណាស់ហើយនាងសុហេមានឹងកាលណាបើដឹងថាគេសម្លាប់នៅយើងទាំងពីរហើយមុខជានឹងសម្លាប់ខ្លួនដែរហើយនឹកទីក្រែងតែនាងសុហេមានឹងសម្លាប់ខ្លួនតាមយើងទៅទៀតណោះណាមនាសុមុខៈនាងបាក់សីឈ្មោះសុហេមាជាធីតានៃបាកហង្សណារៀបចំសំគមអីមែនទេណាទាំងណាបាក់សីហ្នឹងណានាងសុហេមាហ្នឹងជាធីតានៃបាកហង្សណាហង្សហ្នឹងតកូលបាកណាដែលមានស្បែកល្អដូចមាសកាលដែលជាសត្វនៅអ្នកឯងក៏ជាសត្វកំព្រារមែងទួញយំជាពិតប្រាកដណាស់ណាដូចជាសត្វមេគ្រៀលដែលទួញយំប្រອບឆ្នេរសមុទ្រដូចឆ្នាំឯងរៀបរាប់នៅដំដក់ទៅប៉ុន្តែអត់ឲ្យព្រានស្ដាប់បានថាម៉េចទេតែជាមួយតែនឹងហង្សសេនាបតីហ្នឹងណាដល់ចឹងទៅហង្សសេនាបតីនឹងឯងក៏បាននឹកឃើញយ៉ាងនេះណាយើងទៅតែដឹងទៅស្ដាច់របស់យើងនឹងមិនសមជាអ្នកមានបញ្ញាសោះនឹកក្នុងចិត្តចឹងណាមកដល់ពេលនេះហើយមកនឹកប្រពន្ធអីណានិតអញ្ចឹង
ថាដូចជាបុគ្គលអត់មានបញ្ញាហើយក៏បានពោលឡើងថាព្រះអង្គនឹងជាធំជាងហំមានគុណប្រមាណមិនបានជាម្ចាស់នៃពងហំដ៏ច្រើនយ៉ាងនេះហើយមកសោកសៅជាមួយនឹងមេហំមួយការយំនេះមិនសមគួរដល់ព្រះអង្គទេដែលជាអ្នកមានប្រាជ្ញាធ្វើហាក់ដូចជាសត្វដែលងងខ្លៅណាស្ដីឲ្យព្រះរាជាខ្លួនឯងណាក្នុងពេលហ្នឹងណាព្រះអង្គសោកស្ដាយព្រោះតែស្ត្រីទាំងឡាយធម្មតាស្ត្រីទាំងឡាយដូចជាខ្ចប់គួចយកនៅក្លិនទាំងល្អទាំងអាក្រក់ទាំងទីឬដូចជាក្មេងល្ងង់ចាប់យកនៅផ្លែឈើទាំងខ្ចីទាំងទុំពំនុសោដូចជាមនុស្សខ្វាក់ជាអ្នកស្រេកឃ្លានកម្មយកនៅអមិសៈទាំងល្អទាំងអាក្រក់ណាអានឹងគឺខំប្រឹងពោលហើយជាមួយនឹងស្បាច់របស់ខ្លួននឹងពោលទោសចំពោះស្ត្រីទាំងឡាយនៅចំពោះមុខស្បាច់របស់ខ្លួនដែលព្រានកំពុងតែរេកយកទៅនឹងទាំងពោលទីស្ត្រីនឹងឯងដែលត្រៀបដូចជាស្អីស្អីនឹងណាព្រះអង្គមិនដឹងនៅការវិនិច្ឆ័យក្នុងប្រយោជន៍ទាំងឡាយដូចជាមនុស្សល្ងង់ប្រកបដល់ទូលភិគមលុបដល់កាលដែលជាទីត្រូវស្លាប់ក៏នៅតែមិនដឹងអំពើដែលគួរធ្វើនិងមិនគួរធ្វើឡើយព្រះអង្គជាបុគ្គលឈួតពាក្យកតាលហើយនិយាយផ្ដេសផ្ដាស់ព្រោះថាព្រះអង្គសម្គាល់នៅស្ត្រីទាំងឡាយថាប្រសើរបំផុតព្រោះថាស្ត្រីទាំងនេះជាសាធារណៈដល់ជនច្រើនណាពាក្យព្រាបពីដើមមកហ្នឹងក៏សំដៅយកដែរថាណាដូចជាខ្យល់ដែលគួចយកនៅក្លិនទាំងល្អទាំងអាក្រក់អីហ្នឹងគឺចង់និយាយបង្អាប់មនុស្សស្រីហ្នឹងណាគឺថាមិនមានការណាជ្រើសរើសអីទេគឺថាឲ្យតែពីខាងបានដូចជាក្មេងងងចាប់យកនៅផ្លែឈើទោះខ្ចីក៏ដោយទុំក៏ដោយឬក៏ដូចជាបុគ្គលដែលស្រេកឃ្លាននឹងឯងក៏ចិត្តតែបរិភោគណាទោះជាមហូបអីក៏បាននឹងឯងដែលមកបញ្ជាក់ថាស្ត្រីហ្នឹងគឺជាសាធារណៈដល់ជនច្រើនដូចជារោងសុរាដែលជាទីសាធារណៈដល់ពួកអ្នកលេងជាកន្លែងដែលគេទៅជុំគ្នាផឹកស្រាហើយសេវាហ្នឹងណាហំសមុខៈហ្នឹងទៅពោលទោសបង្អាប់ស្ត្រីណាដែលព្រះរាជាហ្នឹងសោកសៅនឹកប្រពន្ធហ្នឹងហំហ្នឹងទៅពោលអញ្ចឹងមួយទៀតស្ត្រីទាំងនេះមានមាយាដូចជាថ្ងៃបដាលកូនមាយាគឺថាវា
ថ្ងៃបដើសោតហ្នឹងណាណាជាទីសោយសោកជាទីកើតនៃរោគជាឧបទ្រពស្ត្រីទាំងនេះមានអធិស្រ័យដ៏រឹងរូសជាចំណងសម្រាប់ចងជាអន្តៈនៃសេចក្តីស្លាប់ណាអ្នកដែលត្រូវស្លាប់ណាអ្នកដែលត្រូវស្លាប់ព្រោះខែតែស្ត្រីទាំងឡាយហ្នឹងក្នុងការដែលប្រព្រឹត្តនៅកាមេសុមិច្ឆាចារៈអីអីហ្នឹងត្រូវរាជបរោះចាប់ចងណាទទួលព្រះរាជអាជ្ញានាំទៅធ្វើទណ្ឌកម្មផ្សេងផ្សេងហើយកាត់ក្បាលអីអីហ្នឹងគឺដោយសារការដែលលុះនៅក្នុងអំណាចនៃស្ត្រីហ្នឹងបានថាហំសុខមុខៈហ្នឹងពោលអញ្ចឹងពោលណាស្ត្រីទាំងនោះមានមាយាដូចជាថ្ងៃបដើកូនជាទីសោយសោកជាទីកើតនៃរោគជាទីឧបទ្រពស្ត្រីទាំងនេះមានអធិស្រ័យដ៏រឹងរូសជាចំណងសម្រាប់ចងធ្វើឲ្យជាប់ចំណងណាជាអន្តៈនៃសេចក្តីស្លាប់ណាជាគុហាសម្រាប់នៅរបស់មច្ចរាថាសត្វលោកនឹងគឺស្លាប់ទៅព្រោះហេតុស្ត្រីនឹងបរោះណាទុកចិត្តនៅក្នុងស្ត្រីទាំងនោះបណ្ដាបរោះទាំងឡាយបរោះនោះឈ្មោះថាជាបរោះថោទៀតស្ដីឲ្យស្ដាច់ខ្លួនឯងមែនទេហ្មងណាហ្នឹងដល់តែចឹងទៅរាជហង្សនឹងក៏បានត្រឡប់ពលមកវិញថាអ្នកឯងនឹងចំជាល្ងងឯងអ្នកដែលគេមានប្រាជ្ញាគេដឹងរឿងអិតល្អន់ទៅគេមិនយល់ឃើញដោយអ្នកឯងចឹងទេណាបានពលទៅថាស្ត្រីណាដែលពួកជនអ្នកចម្រើនហើយដោយបញ្ញានឹងបានដឹងបុគ្គលឯណាដែលគួរតេះដៀលនៅស្ត្រីទាំងនោះបានធម្មតាស្ត្រីទាំងឡាយមានគុណច្រើនហើយកើតឡើងនៅក្នុងលោកលបែងគេតែងតាំងទុកនៅក្នុងស្ត្រីទាំងនោះសេចក្តីត្រេកអរក៏តាំងនៅក្នុងស្ត្រីទាំងនោះដែរពូជទាំងឡាយរមែងលូតលាស់ឡើងនៅក្នុងស្ត្រីទាំងនោះគឺពួកសត្វទាំងអស់ទុំបីតែព្រះសម្មាសម្ពុទ្ធព្រះតេជគពុទ្ធអគ្គសាវកពុទ្ធនិងស្ដេចចក្រពត្តិក៏ត្រូវអាស្រ័យនឹងស្ត្រីទាំងអស់នោះហើយកើតឡើងដែរបរោះដូចម្ដេចបដូរជីវិតដោយជីវិតហើយក៏បីលឿនណាយនៅក្នុងស្ត្រីទាំងនោះថាមានបរោះដែលបដូរជីវិតដើម្បីស្ត្រីដែលជាទីស្រឡាញ់របស់ខ្លួននោះមនីសុមុខៈណែងនឹងហើយមិនមែនអ្នកដតីណាទេរមែងប្រកបក្នុងប្រយោជន៍ចំពោះពួកស្ត្រី
ប៉ុន្តែភ័យកើតឡើងដល់អ្នកឯងក្នុងថ្ងៃនេះគំនិតរបស់អ្នកឯងក៏ប្រកបដោយសារតែអ្នកឯងមានភ័យនឹងគឺរាជហង្សនឹងបានបញ្ជាក់ថាមិនមែនអ្នកណាទៅនោះទេគឺអ្នកឯងនឹងឯងពេលមួយយើងបាត់អ្នកឯងអត់ឃើញហើយយើងសួរដល់ពួកហង្សទេថាសុមុខៈទៅណាពួកហង្សទេបានប្រាប់យើងថាសុមុខៈនឹងបាននាំស្ត្រីដែលជាទីស្រឡាញ់នឹងចូលទៅរីករាយមโนរម្យនៅក្នុងគូហេមេះទៅហើយព្រះអង្គណាអានឹងបានជារាជហង្សនឹងបញ្ជាក់ថាមិនមែនណាណាទៅនោះទេគឺអ្នកឯងហ្នឹងឯងណាដែលប្រកបក្នុងប្រយោជន៍ចំពោះពួកស្ត្រីរីករាយជាមួយគ្នានឹងស្ត្រីក្នុងគូហេមេះហ្នឹងប៉ុន្តែមកឥឡូវហ្នឹងណាដល់តែយើងមានភ័យនឹករោគគុណយើងអ្នកឯងហ្នឹងបែរទៅជាពលទុះស្ត្រីទៅវិញថ្មីថ្មីហ្នឹងអ្នកឯងរីករាយជាមួយស្ត្រីក្នុងគូហេមេះនោះភ្លេចហើយឬហ្នឹងណាព្រះរំពោរិស័ទហ្នឹងត្រូវមាត់ខ្លាំងពេកចឹងចឹងពលទៅចឹងវិញទៅតែណាអត់ពីព្រោះរឿងនេះវានៅលើការដែលយកចំណុចមកពលចឹងណាពលឲ្យប្រកបឡើងជាទុកវាជាចំណុចធម្មជាតិចឹងវាជាចំណុចធម្មជាតិដូចជាហង្សសុខៈពលហ្នឹងត្រឹមតែចេញថាពាក្យស្ត្រីប៉ុន្តែតាមពិតគឺសំដៅទៅរោគកាមគុណទាំងឡាយហ្នឹងអាហ្នឹងវាចាំចឹងរឿងកាមគុណវាតេតិនទៅនឹងលោភៈដែលវាជាប់ជំពាក់ហ្នឹងវានាំមកនៅទុកទោសយ៉ាងម៉េចយ៉ាងម៉េចហ្នឹងវាជារឿងរបស់កិលេសដូចហ្នឹងទាំងបរិយទាំងស្ត្រីហ្នឹងក៏ប៉ុន្តែដល់ទៅណារាជហង្សនឹងឯងពលអំពីគុណទៅវិញគឺឃើញគុណចឹងតែដែលថាអ្នកដែលមានប្រាជ្ញានឹងបានដឹងហើយហើយក៏បានបញ្ញត្តិហើយអ្នកណាដែលថាគួរតែងអៀលនៅស្ត្រីទាំងនោះព្រោះស្ត្រីជាពុទ្ធមេត្តាបានជាពូជនឹងទីនេះគឺរាជហង្សប្រើពាក្យថាជាពូជទាំងឡាយរមែងលូតលាស់ចម្រើនឡើងនៅក្នុងស្ត្រីទាំងនោះណាគឺពូបុគ្គលទាំងអស់តែងកើតព្រោះអាស្រ័យស្ត្រីទាំងនោះព្រះតេជោកពុទ្ធក៏មានម៉ែអគ្គសាវកពុទ្ធក៏មានណាដែរហើយស្ដេចចក្រពពតក៏មានទមេតានឹងជាដើមចឹងទៅប៉ុណ្ណាហ្នឹងឯងហើយរាជហង្សនឹងពោលបន្តទៅទៀតថាជនទាំងអស់ដល់នៅសេចក្តីសង្ស័យក្នុងជីវិតហើយជាអ្នករន្ធត់ប្រឹងអត់ត្រមនៅសេចក្តីភ័យខ្លាចចំណែកពួកបណ្ឌិតជាអ្នកស្ថិតនៅក្នុងទីដ៏ប្រសើរតែងប្រកបក្នុងប្រយោជន៍ដែលគេប្រកបបានដោយក្រមព្រះរាជាទាំងឡាយតែងប្រាថ្នានៅបន្ត្រីដែលមានសេចក្តីឃ្លាវខ្លា
ដើម្បីប្រយោជន៍ការពារនៅអន្តរាយនេះព្រោះមន្ត្រីដែលឃ្លៀវឃ្លារមែងខត់នៅសេចក្តីអន្តរាយនិងការពារនៅខ្លួនបានពួកពិសេសរបស់ព្រះរាជាកំកិច្ចវេះនៅយើងក្នុងរោងគ្រួក្នុងថ្ងៃនេះយ៉ាងណាអ្នកក៏ចូលធ្វើយ៉ាងនោះចុះស្បិតសម្បុរស្លាបរបស់អ្នកហើយនឹងយើងក៏ដូចជាផ្លែឫស្សីសម្រាប់នៅដើមឫស្សីអ្នករួចអំពីអន្តៈជាមួយនឹងយើងហើយហើយមិនព្រមហើទៅចូលមករកចំណងដោយខ្លួនឯងវិញថ្ងៃនេះអ្នកនោះដល់នៅសក្តីសង្ស័យក្នុងជីវិតអ្នកចូលកម្មយកនៅប្រយោជន៍ចុះកុំបានតែមាត់ឡើយនឹងរាជហង្សបានពោលពីកិច្ចរបស់មន្ត្រីសេនាបតីដែលយើងបានតាំងឋានៈរបស់អ្នកឯងនឹងគឺបន្តពីយើងនឹងអ្នកឯងត្រូវតែមើលការខុសត្រូវយើងណាត្រូវរក្សាយើងត្រូវការពីយើងទៅតាមកិច្ចនទីរបស់អ្នកឯងណាគឺត្រូវហាមឃាត់នៅសេចក្តីអន្តរាយដោយជាពួកពិសេសរបស់ព្រះរាជានឹងមិនបានកិច្ចបេះពីយើងនៅក្នុងរោងគ្រូក្នុងថ្ងៃនេះយ៉ាងណាអ្នកឯងក៏ត្រូវតែចាំដែរឥឡូវហ្នឹងណាដែលសម្បល់ស្លាបរបស់យើងហើយនឹងអ្នកឯងនេះដែលវាល្អពេកអញ្ចឹងទៅហ្នឹងណាអាហ្នឹងក៏ទៅជាដូចផ្លែឫស្សីសម្រាប់ដើមរបស់យើងវាជាប់អន្ទាក់ដោយសារវាស្អាតពេកហ្នឹងហើយអ្នកឯងហ្នឹងព្រានគេបានដោះលែងឲ្យរួចហើយអត់នំយើងហៅទៅទេឲ្យគេដាក់ត្រង់យកមកឥឡូវហ្នឹងវានៅក្នុងការសង្ស័យទេនេះអង្ដឹងរួចរស់ឬក៏ត្រូវស្លាប់ទេជីវិតយើងនេះចឹងអ្នកឯងត្រូវតែកាន់យកប្រយោជន៍ការពារជីវិតឲ្យបានទៅកុំចេះតែមាត់នោះកុំបានតែមាត់ថាស្ដីឲ្យយើងនោះណាណឹងដល់ថាចឹងទៅហំសេនាបតីនៅស្ងៀមរាជហង្សដឹងថាអង្គចិត្តហើយតែចឹងទៅក៏លួងលោមណាលើកបង្កើងវិញបានពោលថាអ្នកនោះចូលប្រកបជាយានដ៏សំគួរប្រកបដោយធัวប្រព្រឹត្តនៅការស្វែងរកនៅជីវិតឲ្យដល់យើងដោយក្តីជាយានរបស់អ្នកចុះណាទៅថាឥឡូវកុំគិតអីច្រើនយើងសង្ឃឹមទុកចិត្តទៅលើអ្នកហើយជាអ្នកប្រកបក្តីជាយានស្វែងរកនៅជីវិតឲ្យដល់យើងដល់ក្តីជាយានរបស់អ្នកចុះគឺថាពោលលើកតម្កើងណាពោលលើកតម្កើងថាជីវិតរបស់យើងហ្នឹងជាស្ដាច់នៃបក្សី 96,000 ហ្នឹងណាជីវិតយើងហ្នឹងគឺពឹងលើអ្នកឯងហើយប្រគល់ឲ្យអ្នកឯងហើយអ្នកឯងប្រឹងប្រែងជាយានជួយឲ្យយើងបានរស់ទៅចុះណានឹងពោលឲ្យកម្លាំងចិត្តគេថាទុកចិត្តចឹងទៅបានហំសេនាបតីនឹងក៏គិតថាអូយស្ដេចរបស់យើងនឹងឥឡូវនឹងស្លាប់ស្លាប់ណាមកពីព្រះអង្គនិកប្រពន្ធនឹងណាបន្តឥឡូវរឿងនឹងទុកចុះណាយើងលួងលោមស្ដេចយើងវិញទៅដល់គ្រានេះហើយអត់ត្រូវឆ្លោះគ្នាទេហង្សសេនាបតីនឹងក៏បានពោលថា
បបិទ្ធព្រះអង្គដល់ប្រសើរជាងសត្វស្លាព្រះអង្គកុំខ្លាចឡើយតបិទ្ធសត្វទាំងឡាយប្រហែលនឹងព្រះអង្គរំលែងមិនភ័យខ្លាចទេទូព្រះបង្គំជាខ្ញុំនឹងប្រកបនៅសេចក្តីជាយាមដ៏សំគួរប្រកបដោយធម៌ព្រះអង្គប្រកបជានឹងបានរួចពីអន្ទាក់យ៉ាងឆាប់ដោយសេចក្តីជាយាមរបស់ទូលព្រះបង្គំជាខ្ញុំពុំខានឡើយណាបូលួងលោមរាជាវិញតាណាយ៉ាងទៅហើយព្រះនឹងដឹងគេនិយាយអីហ្នឹងគេទៅរេកទៅចូលទៅដល់ព្រះនគរណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ណាដល់ភិក្ខុទាំងឡាយបរិស័ទទាំងឡាយក្នុងពេលនោះដោយអភិសម្ពុទ្ធគាថាព្រានព្រៃនោះបានចូលទៅកាន់ទ្វារព្រះរាជវាំងទាំងអំរែកហំក៏បានពោលថាអ្នកទាំងឡាយចូលក្រាបទូលព្រះរាជាថាខ្ញុំជារាជហំឈ្មោះខេតរដ្ឋមកហើយណាណាតែក្តីក្នុងព្រះអក្ខថាថាចេះថាព្រានហ្នឹងទេជាអ្នកប្រកាសនោះណាជាអ្នកប្រកាសរឿងរាជហំហ្នឹងតាមពោលថាអីទេរាជហំហើយនឹងហំសមុខៈហ្នឹងប៉ុន្តែនៃព្រាមហ្នឹងទេដែលពោលប្រាប់អ្នកជាទ្វារនោះណាថាអ្នកទាំងឡាយចូលទៅក្រាបទូលព្រះរាជាហើយយើងបាននាំយករាជហង្សមានឈ្មោះថាភក្រថានេះមកហើយណាដល់ចឹងពួកអ្នកស្រុកនាំគ្នាមកទ្រូស្រណាហ្នឹងហើយបើយើងនៅកន្លែងហ្នឹងក៏ទៅមើលគេដែរណាអ៊ូអរមែនទេហើយអ្នកយាមទ្វារហ្នឹងក៏ប្រញាប់ទៅទូលព្រះរាជាព្រះរាជាហ្នឹងអើយអដល់បានរាជហង្សមកណាមិនបានអមិនបានអមកទីព្រះនាងខេមាហ្នឹងដែលមានបំណងដើម្បីបានជួបនៅរាជហង្សនឹងឯងហើយបានពោលទូលព្រះរាជាថាចាញ់នៅព្រះគោហ្នឹងចាំព្រះរាជាមានព្រះយហបរភ័យដោះប្រុសកណីដល់ព្រះអគ្គមហេសីមែនទេតែបានអីមិនស្មើទេតែបានស្កប់ហបរតិព្រះទេវីហ្នឹងគឺសบายសบายព្រះអង្គណាស់ណាស់ហ្នឹងព្រះរាជាហ្នឹងបានមកជាព្រះសារីបុត្រហ្នឹងព្រះទេវីហ្នឹងមានព្រះនាមថាព្រះនាងខេមាហ្នឹងក៏បានមកជាព្រះនាងខេមាណាខេមាព្រះខេមាហ្នឹងគឺខ្សែផ្សាងណាជាស្ត្រីទៅទៅជាខេមាអញ្ចឹងទៅហ្នឹងហើយបានមកជាអគ្គសាវិកាស្ដាំរបស់ព្រះសម្ពុទ្ធបរមគ្រូណាកំពូលលើភិក្ខុនីទាំងឡាយផ្នែកខាងមានបញ្ញាចាំព្រះរាជាអរនាំរាជបរោះទាំងឡាយនិងមើលមុខមន្ត្រីធំធំទាំងអស់ចេញមក
ក្រុមពីហ្មងទៅណាចេញមកចឹងហើយបានឬតែថារាជហំតែមួយទេឬសូថារាជហំឈ្មោះភតរដ្ឋហ្នឹងតែដល់ស្ដេចជាងមកឃើញហំមាន2ណាណាហំមាន2ព្រះរាជាព្រះនាមសង្យមៈបានទួតឃើញនៅហំទាំងពីរនោះប្រកាសស្មើដោយបុណ្យដែលសំមត់ថាមានលក្ខណៈល្អទ្រង់ត្រាស់ទៅនឹងពួកអាមាថាអ្នកទាំងឡាយចូលឲ្យសម្ពុតបាយទឹកនិងភោជនដល់នាយព្រានចូលបំពេញសេចក្តីប្រាថ្នាដោយប្រាក់ដែលព្រាននេះប្រាថ្នាចង់ណាហ្នឹងហើយមកដល់នៅនឹងមកច្រោអភិព្រះនគរហ្នឹងវាដែលចូលទៅកាន់ព្រះបរមរាជវាំងក៏បានឲ្យរាជបរោះទទួលនៅរាជហំហើយនឹងហំជាណាបដីហើយឲ្យនាំនាយព្រាបនឹងឯងទៅងូតទឹកណាកាត់សក់លាបភឿនក្រអូបស្លៀកពាក់សង្គត់មានតម្លៃហើយប្រកាសរាជសារប្រគល់ដីសួយឲ្យ12កន្លែងមួយឆ្នាំអាចយកសួយបាន100,000កហបណៈណាហើយបានប្រគល់នៅយានណាពាហនៈច្រើនទៀតនឹងតែងតាំងឋានៈគួងខ្ពស់ឲ្យដល់នាយព្រានហ្នឹងហើយបាននាំនាយព្រានហ្នឹងបន្តពីរៀបចំខ្លួនស្លៀកពាក់ស្អាតបាតសមនឹងឋានៈរបស់ខ្លួនហើយត្រឡប់មកកល់ព្រះរាជាវិញដាក់សក់អីស្រួលបួលស្អាតបាតហើយណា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 ហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់បន្តទៅទៀតព្រះរាជាក្នុងដែនកាសីទ្រង់បានទួតឃើញព្រានព្រៃមានចិត្តរីករាយទ្រង់ត្រាស់យ៉ាងនេះថាមនីលខេមកៈជាសម្លាញ់បើស្រះបោភរណីពេញពេះទៅដោយពួកហំអ្នកមានដៃកាន់បន្ទាក់ចូលទៅរកហំដែលស្ថិតនៅក្នុងកណ្ដាលនៃពួកហំដ៏រុងរឿងដោយប្រការដូចម្ដេចហើយអ្នកចាប់ហំដ៏ដំដែលនៅលាយឡំដល់ពួកហំជាញាតិនឹងដោយប្រការដូចម្ដេចណានឹងព្រោះអ្នកដែលបញ្ជូនដំណឹងមកក្រាបទូលដល់ព្រះរាជានឹងគឺរាល់ថ្ងៃចាប់តាំងពីមានពួកអាសាបាសីនឹងចុះមកមានស្រូវសលីមានចំណីផ្លែឈើអីអីដូចរបស់ធម្មជាតិអញ្ចឹងដែលព្រះរាជាចាត់ចែងឲ្យគេធ្វើអញ្ចឹងព្រោះដើម្បីព្រះអគ្គមហេសីសំណប់របស់ព្រះអង្គនឹងគឺចំណាយទ្រព្យសម្បត្តិឲ្យតម្លៃពលកម្មដល់អ្នកស្រុកនឹងសម្បើមណាស់រៀបចំធ្វើស្រះឈ្មោះខេមៈនេះនឹងឲ្យ
បញ្ជូនដំណឹងមកក្រាបទូលដល់ព្រះអង្គតាំងតែទីពូហំនឹងឯងនាំគ្នាមកមួយថ្ងៃហើយមួយថ្ងៃទៀតនឹងដោយហ្វូងហំនឹងឯងសម្បើមណាស់រាប់ម៉ឺននឹងហើយដល់ព្រះជាទ្រង់ជ្រាបថាចាប់តែហ្វូងហំអញ្ចឹងហើយហេតុអីបានជាឯងចាក់ស្ដាច់ហំនឹងបានសួរអញ្ចឹងណាព្រានព្រៃនឹងក៏បានទូលកាលដែលទូលព្រះបង្គំជាខ្ញុំចូលទៅកម្មទីដែលជាទីកម្មយកនៅចំណីរបស់ហំថ្ងៃនេះជារាត្រីថ្ងៃទី7ហើយព្រះអង្គទូលព្រះបង្គំជាខ្ញុំស្វែងរកនៅស្នាមជើងនៃហំនោះឥតមានផ្ទៃប្រហែលអាស្រ័យនៅតែក្នុងពេងតពួនណាពួននៅក្នុងពេងលោកទូលព្រះបង្គំជាខ្ញុំបានឃើញស្នាមជើងនៃរាជហង្សនោះនៅពេលដែលពួកហង្សត្រឡប់ទៅវិញទៅទៅមើលស្នាមជើងត្រាច់ស្វែងរកទីជាទីកាន់យកចំណីហើយទៅទូលព្រះបង្គំជាខ្ញុំបានដាក់អន្ទាក់នៅក្នុងទីនោះរួចចាប់យករាជហង្សនោះដោយបានយ៉ាងនេះបានពិនិត្យមើលដឹងតាមចរិតនៈដាក់ក្នុងអំពីគុណនេះឲ្យប្រើប្រាស់ក្នុងសង្ឃបង្គំតាមចំណុចសុប្រអង្គសូមគោរពយកនៅដល់អូនទៅប្រាស់ណាគឺតាមលក្ខណ៍ក្នុងចិត្តចិនប្រសាចាំអានរឿងព្រះរំទោរិស័តប្រកបគុណសាស្ត្រនិយមដែលមាននៅក្នុងប្រជាដាក់ហើយនឹងព្រះអត្តកថាណាហើយយើងនៅថាហើយស្អែកខាងស្អែកដោយដំណិតមានប្រសាហើយយើងតំណងជាមានតំណងបានអានពិខេពោ4ប្រការដែលខ្ញុំកត់ណាខ្ញុំបានតាមទៅទេនៅក្នុងប្រសានេះតំណងជាបានអានមុនគេណាខ្ញុំតែនៅសម្បត្តិនឹងចាត់ចែងដើម្បីឲ្យគេដឹកមកតន់នៅក្នុងថ្ងៃ15កើតនេះណាបានផ្សាយខ្ញុំលើក៏តម្រាំនឹងខ្ញុំទៅកត់ហិនត្រឡប់មកវិញទៅយូរចឹងអាចបាននៅក្នុងថ្ងៃទិញរមៃហ្នឹងណាហើយរៀនចិត្តនៅក្នុងធ្វើហ្នឹងយើងនឹងរៀនណាក្នុងធ្វើ6ហ្នឹងមិនជាលំបាកច្រើនទេព្រោះលំបាកនៅក្នុងកិច្ចសង្ឃៈហ្នឹងដែលយើងដឹងថាគ្រប់ហើយគ្រាន់តែរៀបរាប់ចំនួនចិត្តក្នុងធ្វើឥឡូវនេះសូមកណាគុណចាស់ស្ដាប់រឿងព្រះរំទោរិស័តហ្នឹងណាហើយរឿងនេះគឺការដែលព្រះដែលមានលោកាព្រះអង្គក្នុងប្រថាប់នៅនាវត្តទេពជនហារិធាត្រង់បានបរោគទៅលើការលះបង់ជីវិតរបស់ព្រះអនន្តធិរៈណាអឺក្នុងការដែលព្រះអង្គទ្រង់ស្ដាប់យើងបណ្ដាបាននឹងទេវតាបានយុញងទៅតាមអាទិត្យកតកនឹងឲ្យកំអកស្រាដល់ដំរីណាឡាគិរីហើយបានប្រលែងដំរីនោះមកដំរីដែលបានស្ទុះមកទៅព្រះសម្ពានព្រះគួរព្រះអនន្តក៏បានទៅស្ទាំងអំពីខាងមុខ
ព្រះអង្គសម្ដីព្រះអង្គមានព្រះពុទ្ធរិកាឲ្យព្រះអនន្តកិច្ចចេញដល់ទៅ3ដងក៏ព្រះអនន្តមិនកិច្ចឡើយតែព្រះអង្គទ្រង់ញ៉ាំព្រះអនន្តនឹងឲ្យថយដោយអំណាចឫទ្ធិរបស់ព្រះអង្គទៀតផងដោយបានព្រះអង្គទ្រង់សកសាយនៃមេត្តាឲ្យដំរីនោះឯងស្វាងស្រាលនឹងហើយក៏នៅក្នុងឱវាទរបស់ព្រះអង្គទៅហើយសេចក្តីនេះក៏បានដើម្បីដែរនៃព្រះគុណនៃព្រះអនន្តដែលសុខចិត្តលះបង់ជីវិតដើម្បីការពារព្រះរាមាព្រះគាណាហើយក៏មានរឿងនៅក្នុងមហាហង្សជាតកណាដែលមហាហង្សជាតកនេះមាននៅក្នុងអតីតនិបាតជាតកមានប្រកាសថាច្រើនណាស់បើក្រំតែមើលដោយចិត្តក្តីហើយយកនៃសង្ខេបមកសម្ដែងក៏បានតែខ្ញុំក៏បានសម្បត្តិចង់ឲ្យបានចិត្តក្តីទស្សនានៃព្រះពុទ្ធរិកាហើយនឹងព្រះវិជារបស់ព្រះព្រំពុរិស័តជាមួយនឹងព្រះអនន្តដែលមានចិត្តក្តីគូឲ្យយើងចង់ស្ដាប់នឹងគឺរឿងរ៉ាវដោយក៏បានរៀបរាប់មកហើយនោះបន្តមកក្នុងថ្ងៃមួយពួកវិខក៏បានសន្ទនាគ្នាក្នុងរោងធម្មសភាថាមនីលអវសោទាំងឡាយព្រះអនន្តដែលមានអាយុបានសព្វចិត្តលះបង់ជីវិតរបស់ខ្លួនដើម្បីជាប្រយោជន៍ដល់ព្រះតថាគតបានធ្វើនៃកិច្ចដ៏លំបាកដែលអ្នកដទៃមិនងាយធ្វើបានដែរគឺលោកបានឃើញដំរីណាឡាគិរីហើយសម្ដីត្រូវព្រះសាស្តាត្រាស់ហាមដល់ទៅ3ដងក៏មិនព្រមត្រឡប់ឡើយនឹងទេគួរឲ្យព្រះថ្លានិងព្រះអនន្តថេរៈដែលមានអាយុណាស់ដែលបានធ្វើនៃកិច្ចដែលអ្នកដទៃធ្វើបានដោយលំបាកក្នុងកាលនោះព្រះបរមសាស្តាព្រះអង្គទ្រង់មានព្រះតម្រេះថាពីថាសាគុណរបស់ព្រះអនន្តកំពុងតែប្រព្រឹត្តទៅតថាគតគួរទៅនៅក្នុងពេលនេះតែព្រះអង្គទ្រង់ស្ដាប់យើងចង្ការអំពីប្រគន្ធកតស្ដាប់ក៏បានត្រាស់សួរថាមនីយវិខខទាំងឡាយពួកអ្នកអង្គសន្ទនាគ្នាអំពីរឿងអ្វីនៅក្នុងពេលនេះក្នុងកាលនោះវិខខក៏បានត្រាស់សួរដល់ព្រះតមានរភាឲ្យព្រះអង្គទ្រង់បានធៀបហើយតែព្រះអង្គទ្រង់ត្រាស់ថាមនីយវិខខទាំងឡាយមិនមែនតែក្នុងពេលនេះប៉ុណ្ណោះទេក្នុងការមុនអនន្តសម្ដីបានកើតហើយក្នុងកំណើតជាសត្វបរិខានក៏មិនព្រមដើម្បីនឹងរត់ចោលកថាគុណតែព្រមលះបង់ជីវិតរបស់ខ្លួនដើម្បីប្រយោជន៍ដល់កថាគុណដូចគ្នាដែរដូច្នេះហើយព្រះអង្គក៏ទ្រង់គង់នៅដោយតណ្ហិភាពតាមពិខោទាំងអស់នៅទូលអរត្តលាទៅទ្រង់នាំអតីតនិទានមកសម្ដែងដោយតទៅក្នុងអតីតកាលក្នុងនគរពេរេណសីព្រះចៅក្រុងពេរេណសីទ្រង់ព្រះនាមថាសង្យមៈមានព្រះអគ្គមហេសីទ្រង់ព្រះនាមថាខេមា
ក្នុងការនោះព្រះបរមពោធិសត្វមានពពួកហង្ស 96,000 ជាបរិវារអាស្រ័យនៅភ្នំចតកោក្រោយមកថ្ងៃមួយព្រះនាងខេមាទេវីដែលជាអគ្គមហេសីនៃព្រះបាទសង្យមៈក្នុងនគរទានតីបានទ្រង់ព្រះសដិនិមិត្តក្នុងវេលាជិតភ្លឺថាមានស្ដេចហង្សមាស2បានមកទុំនៅនឹងព្រះចបលាំងហើយសម្ដែងនៅធម្មកថាដោយសម្លេងដ៏ពិរោះការព្រះនាងទេវីប្រទានសាធុការបានទ្រង់ស្ដាប់នៅធម្មកថាក្នុងពេលនោះមិនបានបានស្អែកក្នុងការស្ដាប់ផងរាត្រីក៏កន្លងទៅស្ដេចហង្សទាំងពីរកាលដែលសម្ដែងហើយទើបនាំគ្នាហើរចេញទៅតាមច្រឡោះបង្អួយសម្ដីព្រះនាងបានបង្កប់ថាអ្នកទាំងឡាយចូលប្រញាប់ក្រោកឡើងជួយគ្នាជួយចាប់ហង្សដែលកំពុងហើរទៅកំពុងតែលាតនៅប្រហោះក្នុងពេលនោះក៏បានភ្ញាក់ឡើងចាក់ព្រះបន្ទូលពួកនាងដែលគាល់នៅក្នុងទីនោះបានលើព្រះសាវនីរបស់ព្រះនាងក៏នាំគ្នាញញឹមបន្តិចថាមានហង្សនៅឯណាព្រះនាងទៅទ្រង់បានជ្រាបក្នុងគណៈនោះថាខ្លួនឯងមានការសុបិននិមិត្តតែប៉ុណ្ណោះហើយក៏ទ្រង់ព្រះតម្រេះថារបស់ដែលមិនពិតប្រាកដយើងមិនយល់សពឃើញដែរស្ដាប់ហង្សដែលមានពលដូចជាមាសប្រកបជាមាននៅក្នុងលោកនេះតែបើយើងនឹងទូលព្រះរាជាថាខ្ញុំម្ចាស់ប្រាថ្នានឹងស្ដាប់គោរបស់ស្ដេចហង្សមាសទាំងឡាយព្រះអង្គនឹងត្រាស់ថាហង្សមាសទាំងឡាយយើងមិនធ្លាប់ឃើញឡើយហើយធម្មតាហង្សទាំងឡាយនឹងពោលពាក្យដូចម្ដេចបានយើងក៏មិនធ្លាប់ឃើញដែរដូចនេះជាពិតប្រាកដក៏ទ្រង់មិនបានខ្វល់ខ្វាយដើម្បីនឹងឲ្យយើងបានស្ដាប់ធម៌របស់ផងឡើយតែបើយើងបានទូលព្រះអង្គថាយើងបានតាំងគោមានអាការៈចាំងគោហើយព្រះអង្គគង់នឹងមានការប្រឹងប្រែងស្វែងរកដោយឧបាយយ៉ាងណាមួយតាមសេចក្តីប្រាថ្នារបស់យើងនឹងសម្រេចទៅតាមមโนរដ្ឋដោយអាការៈយ៉ាងនេះព្រះនាងក៏បានសម្ដែងនៅអាការៈប្រឈួនឲ្យសញ្ញាដល់ពួកនាងស្នំទាំងឡាយទ្រង់បន្ទំស្ងៀមព្រះជាក៏ប្រថាប់គង់នៅនឹងព្រះរាជអាសនៈមិនបានទួតត្រណេតឃើញព្រះនាងក្នុងពលាដែលនាងធ្លាប់ចូលគាល់ទៅត្រាស់សួរថាព្រះនាងឃើញមកទៅណាទ្រង់ស្ដាប់ថាប្រឈួនទៅស្ដាច់ទៅតាមសំណាក់របស់ព្រះនាងក៏បានប្រថាប់គង់នៅនឹងទីកន្លែងមួយក្នុងព្រះបន្ទុំទ្រង់ស្ទាបខ្នងហើយក៏ត្រាស់សួរថាមាននាងដ៏ចម្រើននាងមិនសប្បាយយ៉ាងណាព្រះនាងក៏ទូលតបថាហាបបិទ្ធការដែលមិនសប្បាយយ៉ាងដូចទេនោះមិនមានឡើយតែអាការៈទ្រង់គួរបានបង្កើតឡើងដល់ខ្ញុំម្ចាស់ព្រះជាត្រាស់ថាមាននាងដ៏ចម្រើនបើដូច្នោះចូលប្រាប់មកចាស់តើនាងប្រាថ្នានៅរបស់ណាយើងនឹងនាំនៅរបស់នោះមកឲ្យនាងដោយឆាប់រហ័ស
រាមទូលថាបបិទ្ធមហារាជខ្ញុំម្ចាស់ប្រាថ្នានឹងធ្វើការបូជាដោយរបស់ព្រះអោបនិងផ្កាឈើទាំងឡាយដល់ស្ដេចខង់នេះមួយដែលបានទុំនៅនឹងរាជបល្ល័ង្កមានស្វេតឆ័ត្រដែលបានលើកឡើងហើយឲ្យពោសភារុកាស្ដាប់ធម្មកថាដល់ស្ដេចខង់នោះដែលខ្ញុំម្ចាស់បានយ៉ាងនេះការបានដោយប្រការដូចនេះនោះគឺជាការល្អបើថាមិនបានទេជីវិតរបស់ខ្ញុំម្ចាស់នឹងមិនមានឡើយលំដាប់នោះព្រះរាជាក៏ទ្រង់បានលួងលោមប្រតិយរបស់ព្រះនាងថាបើសវណ្ណហង្សមាននៅក្នុងមនុស្សសលោកគឺនាងក៏មានសេចក្តីបារម្ភដែរគង់នឹងបានសម្រេចទៅតាមបំណងកុំមានការខូចចិត្តអ្វីហើយព្រះរាជាបានសេចក្តីអំពីបន្ទប់ដែលមានសេរីបានត្រាស់ប្រឹក្សាជាមួយនឹងអាណាថាមនាលអ្នកដ៏ចម្រើនទាំងឡាយព្រះនាងខេមាទេវីបានប្រាស់ជាមួយនឹងយើងគឺថាខ្ញុំម្ចាស់បានស្ដាប់នៅធម្មកថារបស់ស្ដេចខង់នេះតើអាចមានជីវិតទៅបានបើមិនបានស្ដាប់នៅធម្មកថារបស់ស្ដេចខង់នេះហើយមិនអាចមានជីវិតទៅបានឡើយហង្សដែលមានពោះដូចជាអ្នកតើមានដែរឬទេមនាលអ្នកទាំងឡាយពួកអាណាក៏ក្រាបទូលថាមហាបព្វិតខ្ញុំព្រះអង្គទាំងឡាយមិនធ្លាប់ឃើញឡើយទាំងមិនធ្លាប់ដែលបានឮនោះទៀតផងព្រះជាក៏ត្រាស់សួរថាតើមាននរណាដែលអាចស្គាល់បានខ្លះពួកអាណាក៏ក្រាបទូលថាមហាបព្វិតពួកព្រាហ្មណ៍ព្រះរាជាក៏បានត្រាស់បង្គាប់ឲ្យអញ្ជើញដល់ព្រាហ្មណ៍ទាំងឡាយមកព្រមក៏បានធ្វើសក្ការៈហើយក៏ត្រាស់សួរថាណែអាចារ្យទាំងឡាយហង្សដែលមានពោះដូចនេះមានដែរឬទេពួកព្រាហ្មណ៍ក៏បានក្រាបទូលថាបបិទ្ធព្រះសម្បត្តិទេមហារាជដ៏ចម្រើនសត្វរិទ្ធាន6ចំពោះទាំងអស់មានត្រីមានក្តាមមានដើមមានរិទ្ធមានកញ្ញោមានហង្សគឺមានមកនៅក្នុងមុនរបស់ទូលបង្គំគឺមានពោះដូចនេះបណ្ដាសត្វទាំង6ចំពោះនេះគឺតែឈ្មោះតាហង្សដែលកើតនៅក្នុងតកោធៈរតគឺជាសត្វឆ្លាតប្រកបដោយការចេះដឹងគឺរាប់ទាំងពពួកមនុស្សគឺរមែងជាសត្វដែលមានពោះដូចជាអ្នករួមជា7ចម្ពោះដល់តកាដូចនេះព្រះរាជាទ្រង់មានបតីត្រេកអររីករាយហើយក៏ត្រាស់សួរថាពពួកហង្សដែលកើតក្នុងតកោធៈរតនោះនៅក្នុងទីណាលោកអាចារ្យពួកព្រាហ្មណ៍ក៏បានទូលថាបបិទ្ធមហារាជពួកយើងខ្ញុំនេះក៏មិនច្បាស់លាស់ដែរគឺមិនបានដឹងទឹកប្រកបឡើយថាតើហង្សនេះនោះមាននៅក្នុងទីណាព្រះរាជាក៏ត្រាស់សួរថាអញ្ចឹងតើមាននរណាដឹងពួកហង្សនោះខ្លះថាហង្សនឹងនៅក្នុងទីណាតែពួកព្រាហ្មណ៍ក៏បានទូលព្រះរាជាថាពួកបុត្ររបស់នាយព្រានព្រេងក៏អាចនឹងជ្រាបដឹងបានតើបានត្រាស់បង្កប់ឲ្យហៅពួកនាយព្រានមកគឺពួកនាយព្រាននៅក្នុងដែនរបស់ព្រះអង្គក៏បានមកប្រជុំគ្នាហើយក៏បានត្រាស់សួរថាមនាលនាយព្រានទាំងឡាយដែលឈ្មោះថាហង្សនៅក្នុងប្រកោលធៈតរៈមានពោះដូចជាអ្នក
នៅក្នុងទីណាលំដាប់នោះនាយព្រានម្នាក់ក៏បានក្រាបទូលថាបបពិតព្រះអង្គដ៏ចម្រើនត្រកូលនៃញាតទាំងឡាយបានពោលតតគ្នាមកថាហង្សទាំងអស់នោះនៅភ្នំចតកោតក្នុងប្រទេសដែលជាដែនដីនៃព្រៃហើយមកព្រានព្រះជាក៏ត្រាស់សួរថាអ្នកអាចដឹងឧបាយដើម្បីនឹងចាប់ហង្សទាំងនោះបានដែរឬទេពួកនាយព្រានក៏បានត្រាស់សួរថាបបិទ្ធព្រះសម្មតិទេខ្ញុំព្រះអង្គក៏មិនបានជ្រាបផងដែរព្រះជាក៏ត្រាស់សួរថាតើដណ្ណាអាចដើម្បីដឹងក្នុងសេចក្តីនេះដើម្បីថាតើត្រូវចាប់ហង្សនេះនោះដោយប្រការណាពួកនាយព្រានក៏ក្រាបទូលថាមានតែពួកព្រានទេដែលអាចដឹងវិធីចាប់ហង្សនេះពួកនាយព្រានក៏បានប្រគល់សេចក្តីនេះមកឲ្យដល់ពួកព្រានវិញព្រះជាក៏បានថាសួរសេចក្តីនេះនឹងពួកព្រានទាំងឡាយដែលជាបណ្ឌិតនឹងហើយក៏បានត្រាស់ប្រាប់សេចក្តីនេះថាហង្សដែលមានពលដូចនេះនៅភ្នំចតកោតព្រះជាក៏បានសួរទៅនឹងព្រាហ្មណ៍ថាអ្នកទាំងឡាយដឹងឧបាយដើម្បីចាប់ហង្សទាំងអស់នេះដែរឬទេនឹងគឺព្រះជាបានប្រាប់ទៅព្រាហ្មណ៍ទាំងអស់នោះហើយថាពួកហង្សហ្នឹងមាននៅភ្នំចតកោតក្នុងដែនដីនៃព្រះហិរពានប៉ុន្តែអ្នកទាំងឡាយដឹងអំពីឧបាយចាប់ហង្សទាំងអស់នោះដែរឬទេតែពួកព្រាហ្មណ៍ក៏បានទូលព្រះជាថាបើពិតមហារាជប្រយោជន៍អ្វីដែលនឹងត្រូវទៅចាប់ហង្សទាំងអស់នោះដល់ទៅភ្នំចតកោតនោះខ្ញុំព្រះអង្គគឺនឹងនាំហង្សទាំងអស់នោះមកជិតព្រះនគរតែម្ដងហើយនឹងចាប់ដោយឧបាយព្រះជាក៏ត្រាស់សួរថាតើឧបាយនោះយ៉ាងណាពួកព្រាហ្មណ៍ក៏បានក្រាបទូលព្រះជាថាបើពិតមហារាជព្រះអង្គទ្រង់ត្រាស់បង្គាប់ឲ្យជីកនៅស្រះដ៏ធំដែលមានឈ្មោះថាតិខេមៈប្រមាណជា3កីវុត្តពីទិសខាងជើងនៃព្រះនគរទៅហើយគឺមានការដាំឲ្យពេញទៅដោយការឈូកហើយមានទឹកដ៏ល្អនិងភញជាតិថាផ្សេងៗមានស្រីស្លីជាដើមធ្វើឲ្យដេរដាស់ពេញទៅដោយការឈូកដែលមានពណ៌ទាំង5ហើយឲ្យនៃព្រានដែលឆ្លាតម្នាក់គឺនៅចាំរក្សាកុំឲ្យពួកមនុស្សចូលទៅចិត្តគឺឲ្យមនុស្សដែលនៅក្នុងស្រុកភូមិទាំងអស់ប្រកាសឲ្យអភ័យដល់សត្វទាំងឡាយគឺមិនឲ្យបៀតបៀនដល់សត្វទាំងឡាយដែលមករកអាហារបរិភោគនៅក្បែរស្រះនោះឡើយហ្នឹងគឺសក្កណៈទៀតទាំងឡាយក៏នឹងចុះមកអំពីទឹះសត្វគ្រប់ទាំងអស់ពួកហង្សអ្នកទាំងអស់នោះនឹងមកជាទឹកប្រកបពំខានឡើយហើយព្រះអង្គក៏ដែលនឹងឲ្យពួកនៃព្រានដាក់អន្ទាក់ធ្វើអំពីរោមសត្វហើយចាប់យកសត្វហង្សនោះចុះនេះគឺជាឧបាយរបស់ពួកព្រានទាំងឡាយចឹងណាព្រះជាទ្រង់ស្ដាប់នៅពាក្យនោះហើយណាតែបានឲ្យសាងស្រះមានប្រការដូចដែលបានពោលមកនេះក្នុងទីប្រទេសណាដែលពពួកព្រាននោះបានទូផ្សាយហើយក៏បានប្រាស់បង្កប់ឲ្យហើយនាយព្រានដែលឆ្លាតមកទ្រង់លួងលោមនាយព្រាននោះថាចាប់ដើមតាំងតែពីថ្ងៃនេះទៅអ្នកចូលឈប់ធ្វើនៅកិច្ចការងាររបស់ខ្លួនយើងនឹងចិញ្ចឹមបុត្រភរិយារបស់អ្នក
អ្នកដែលជាអ្នកមិនប្រមាទហើយក៏ប្តីរក្សានៅស្រះខេមៈហើយប្រកាសឲ្យអភ័យដល់សត្វទាំងឡាយប្រាប់ដល់ពួកមនុស្សទាំងឡាយកុំឲ្យបៀតបៀននៅសត្វដែលបានមកបរិភោគអាហារក្បែរស្រះនោះហើយការដែលសវណ្ណហង្សគឺហង្សនេះទាំងឡាយមកហើយអ្នកនឹងចាប់នៅសវណ្ណហង្សនោះនឹងចាប់បានតាំងតែអន្ទីនោះមកនៃព្រានោះឯងក៏បរិបត្តិដោយនេះតាមដូចដែលព្រះជាបានត្រាស់ក៏នាយនៃសាទនោះឯងប្រកាសឈ្មោះថានាយខេមៈនៃសាទដូចនេះតែម្ដងតែនឹងព្រោះបានរក្សានៅស្រះខេមៈនឹងចាប់បានតាំងតែពីនោះមកពពួកសត្វទាំងឡាយក៏នាំគ្នាចាប់មកកាន់ស្រះនោះពួកហង្សផ្សេងក៏នាំគ្នាមកដោយសម្លេងប្រកាសបបួលគ្នាតខេមៈស្រះមិនលៀនភេរជាដំបូងក៏មានពួកសត្វហង្សផ្សេងហើយក៏មានពពួកបាសាបសីទាំងឡាយមកដោយសម្លេងប្រកាសដើម្បីនឹងបរិភោគអាហារនៅនឹងខេមៈស្រះនោះហើយជាបន្តដោយសម្លេងប្រកាសបន្តគ្នាដោយសម្លេងដែលប្រកាសតគ្នានោះក៏ចេះតែផ្សព្វផ្សាយច្រើនទៅតអំពីនោះគឺមានពួកបកកហងនេះក៏បាននាំគ្នាមកដោយសម្លេងប្រកាសរបស់សេតហងដែលបានឮអំពីសេតហងទៅក៏បានទៅដល់ពួកបកកហងការដែលពួកហងទាំងអស់នោះមកហើយនាយខេមៈនេសាទក៏បានមកក្រាបទូលដល់ព្រះរាជថាបើពិតព្រះអង្គដ៏ចម្រើនហងដែលបាននាំគ្នាជាពួកដើម្បីមកបរិភោគអាហារនៅនឹងស្រះមានដល់ទៅ5ប្រភេទហើយហើយពួកហង្សដែលមានពួរដូចនេះក៏គង់នឹងមកក្នុងរវាង2-3ថ្ងៃនេះជាពំខានហើយពីព្រោះពួកបកកហង្សក៏បានមកហើយទូមព្រះអង្គក៏មានប្រតិខ្វល់ខ្វាយដែរព្រះជាទ្រង់ស្ដាប់ដូចនោះហើយទើបឲ្យរាជបរិសបានដើរទៅវាយស្គរប្រកាសទូតទៅក្នុងព្រះនគរថាបកុលកតីកំកបីចូលទៅខេមស្រះនោះបកុលណាចូលទៅបកុលនោះនឹងដល់នៃការកាត់ដៃកាត់ជើងឬក៏រឹបអូសយកទ្រព្យសម្បត្តិសំខាន់ដែរចាប់ដើមតាំងតពីថ្ងៃនោះមកណាក៏មិនអាចចូលទៅក្នុងស្រះនោះក៏ពួកបកកហងទាំងឡាយអាស្រ័យនៅក្នុងគូហាមេះនៅចិត្តភ្នំចិត្តកោតហើយសំដីបកកហងទាំងអស់នោះក៏ជាសត្វមានកម្លាំងដ៏ខ្លាំងពួកសម្បល់សរីរៈរបស់ពួកបកកហងទាំងអស់នោះក៏មិនបានខុសខ្លែកអ្វីអំពីត្រកូលរបស់ភតរៈហង្សនោះឡើយហើយធីតារបស់ស្ដេចបាកហង្សដែលមានពួកដូចជាមាសដែរនោះស្ដេចបាកហង្សនោះក៏មានសេចក្តីព្រះរាជថាធីតារបស់យើងនេះសំគួរដើម្បីបាននៅភតរៈរាជហង្សដែលមាននៅយុសដធម្មទៅបានបញ្ជូននាងឲ្យទៅជាបាតៈបារិចារិកាគឺជាភរិយារបស់ស្ដេចហង្សឈ្មោះធតរៈនោះនាងក៏បានជាទីស្រឡាញ់ជាទីពេញរាជហប្រតិនៃស្ដេចហង្សឈ្មោះធតរៈនោះប្រហែលនោះឯងត្រកូលហង្សទាំងពីរនោះតែក៏បានកើតមានសេចក្តីស្និទ្ធស្នាលជាមួយនឹងគ្នាណាគេធីតារបស់បាកហង្សនឹង
ក៏បានទៅជាភរិយារបស់ស្ដេចហង្សក្នុងតកូលធតរដ្ឋៈណាស្ដេចហង្សក្នុងតកូលធតរដ្ឋៈនេះដែលជាព្រះបរមពុទ្ធសាសនាទេណាបានធីតាគឺនាងហង្សអំពីតកូលបកហង្សជាភរិយាណាក្រោយមកថ្ងៃមួយពួកហង្សដែលជាបរិវាររបស់ព្រះបរមពុទ្ធសាសនាបានសួរពួកបកហង្សថារាល់រាល់ថ្ងៃនេះអ្នកទាំងអស់គ្នានឹងត្រាច់ទៅរកអាហារបរិភោគក្នុងទីណាពួកយើងទៅរកអាហារបរិភោគក្នុងខេមរៈស្រះនៃចិត្តនគរព្រះនិស័យនេះគឺជាចម្លើយរបស់ពួកបកហង្សហើយក៏បានសួរត្រឡប់មកខង្សជាបរិវាររបស់ព្រះបរមពុទ្ធសាសនាថាហើយចំពោះអ្នកទាំងអស់គ្នាត្រាច់រកអាហារបរិភោគទីណាដែរក៏ពួកហង្សដែលជាតកោធតរតក៏ប្រាប់ថាពួកយើងទៅរកអាហារបរិភោគទីនោះទីនោះពួកបកហង្សក៏បានពោលពរនីរៀបរាប់អំពីគុណខេមត្រាស់ថាព្រោះម៉េចពួកអ្នកទៅបានជាមិនទៅកាន់ខេមត្រាស់ព្រោះថាស្រះនោះគឺជាទីរីករាយពោពេះទៅដោយសកលជាតិផ្សេងផ្សេងគឺនៃរដាស់ច្រើនទៅដោយការឈូកមានដល់ទៅ5ពូសម្បូរទៅដោយពូជនៃរុក្ខជាតិហើយនឹងខញ្ញាហានឹងមានផលមានផ្លែផ្កាផ្សេងផ្សេងដែលមានពួកភមរៈផ្សេងផ្សេងនឹងបានហើយឆ្វេឆ្វាត់ចុះឡើងនៅនឹងមុំស្រះទាំង4នឹងមានសំឡេងប្រកាសអភ័យគឺទូទៅរហូតអស់កាលជានិច្ចមិនថានោះណាណាមិនអាចចំបីចូលទៅចិត្តបានឡើយនឹងចាំបាច់ពោលទៅស្្វីដល់អន្តរាយទាំងឡាយផ្សេងៗនោះស្រះដែលមានគុណរបៀបបែបនេះពួកអ្នកទាំងឡាយនៅក្នុងតកោធតរថៈទាំងអស់កាលដែលបានស្ដាប់ពាក្យរបស់ពួកបាកហង្សហើយក៏នាំគ្នាចូលទៅរកហង្សជាសេនាបតីរបស់ព្រះបរមពុទ្ធសាសនាហើយឮថាមានស្រះមួយឈ្មោះខេមៈមានគុណភាពយ៉ាងនេះយ៉ាងនេះមានសេចក្តីសប្បាយយ៉ាងនេះយ៉ាងនេះព្រោះបានស្ដាប់ឮអំពីពួកបាកហង្សមកនៅចិត្តនគរពរិណស័យពួកបាកហង្សបានទៅបរិភោគអាហារនៅក្នុងស្រះនោះសម្ដីអ្នកក៏ចូលប្រាប់ដល់ស្ដេចហង្សធតរតដែលជាធំនៅពួកយើងនឹងសូមឲ្យព្រះអង្គអនុញ្ញាតដើម្បីឲ្យពួកហើយខ្ញុំព្រះអង្គនេះបានទៅរកអាហារនៅក្នុងទីនោះផងជាសេនាបតីក៏បានប្រាប់សេចក្តីនេះដល់ស្ដេចហង្សសម្ដីស្ដេចហង្សនោះដែលជាព្រះបរមពុទ្ធសាសនាក៏បានគិតថាមនុស្សទាំងឡាយមានកលល្បិចច្រើនណាស់មានការគិតដោយឧបាយផ្សេងផ្សេងមុខជាមានហេតុអ្វីនៅក្នុងទីនោះហើយឈ្មោះថាខេមស្រះនេះមិនធ្លាប់មានអំពីមុនមកទេរហូតអស់កាលជានិច្ចតែឥឡូវនេះហេតុអីក៏បានជាមានស្រះទាំងអស់នោះគឺជាស្នាដៃដែលមនុស្សទាំងឡាយជីកណាហើយការជីកនេះគឺថាមុខជាប្រងចាប់ពួកយើងជាពំខានហើយស្ដេចហង្សហ្នឹងក៏បានពោលពួកអ្នកចូលកំពេញចិត្តក្នុងការដើម្បីទៅបរិភោគក្នុងទីនោះឡើយស្រះនោះពួកមនុស្សទាំងអស់នោះមិនបានជីកទុកតាមធម្មតារបស់ខ្លួនទេគង់តែជីកទុកដើម្បីចាប់ពួកយើងមកថាពួកមនុស្សទាំងឡាយមានកលល្បិចច្រើនណាស់មានគំនិតគិតទៅដល់បាយផ្សេងផ្សេងអ្នកទាំងឡាយចូលត្រាច់ទៅតាមទីគោចររបស់ខ្លួនតាមដើមចាស់
ពួកហមេសក៏បានប្រាប់ពួកយើងប្រាថ្នានឹងទៅកាន់ខេមរៈដូចនេះជាលើកទី2ជាលើកទី3ដល់ពពួកហង្សទាំងអស់នោះប្រាថ្នាដើម្បីនឹងទៅកាន់ខេមរៈដល់ព្រះបរមពុទ្ធិស័ក្តិលំដាប់នោះព្រះបរមពុទ្ធិស័ក្តិទៅបានពោលថាពពួកញាតិទាំងឡាយរបស់យើងចូលក៏មានសេចក្តីលំបាកព្រោះអាស្រ័យយើងឡើយបើដូច្នោះយើងទាំងឡាយក៏នឹងទៅផងដែរក៏មានហង្ស 96,000 ជាបរិវារព្រះបរមពុទ្ធិស័ក្តិក៏ទៅជាមួយជាការគ្រប់គ្រងរសាដល់បរិវារដល់ហង្សក្នុងតកូលធតរដ្ឋៈដែលជាញាតិក៏នាំគ្នាទៅរកបរិភោគក្នុងស្រះនោះហើយក៏បានលេងសប្បាយនឹងនៅក្នុងខេមរៈដល់ពេលវេលាក៏ត្រឡប់មកកាន់ភ្នំចតកោតវិញចំណែកនៃព្រានខេមកៈនៅក្នុងវេលាដែលហង្សទាំងអស់នោះបានមកបរិភោគហើយត្រឡប់ទៅបានទៅក្រាបទូលដល់ព្រះរាជាថាពពួកហង្សទាំងអស់នោះបាននាំគ្នាមកហើយព្រះរាជាក៏មានព្រះហឫទ័យត្រេកអរក៏បានប្រាស់បង្កប់ថាណែសម្លាញ់ខេមកៈអ្នកជោគជាយាមចាប់ហង្សមាសនោះឲ្យបានសំបីតែមួយឬក៏តែពីរយើងនឹងឲ្យយោឲ្យបំស័កដល់អ្នកយ៉ាងច្រើនឲ្យអ្នកបានធ្វើធំហើយទៅប្រទានគ្រឿងណាមានស្បៀងបានបញ្ជូនឲ្យដល់នាយព្រាននោះនាយខេមកៈនៃសាទនោះឯងបានទៅដល់ទីស្រះនោះទៅបានអង្គុយនៅស្ងៀមនៅក្នុងទីពួនសំងំមួយមានសន្តានសុំត្រុំពិចារណាចាំមើលការបរិភោគរបស់ពួកហង្សធម្មតាព្រះបរមពុទ្ធិស័ក្តិទាំងឡាយជាអ្នកមានប្រសិទ្ធិមិនប្រព្រឹត្តប្រាថ្នាច្រើនព្រោះហេតុនោះព្រះមហាសត្វតើមានការចិត្តបរិភោគនៅស្រូវសលីទៅតាមលំដាប់ចាប់ដើមតាំងតែពីខ្លួននឹងជាបន្តបន្តទៅចំណែកហង្សក្រៅពីនោះត្រាច់ចិត្តទៅខាងនេះខ្លះចិត្តទៅខាងនោះខ្លះជាលំដាប់បាត់នៃព្រានដែលជាព្រានព្រេងនោះតើគិតថាហង្សសត្វនេះមានប្រកដីមិនប្រព្រឹត្តលេះឡោះមិនប្រព្រឹត្តប្រាថ្នាច្រើនច្រើនទេយើងគួរនឹងចាប់នៅហង្សនេះក្នុងថ្ងៃស្អែកឡើងកាលដែលហង្សទាំងឡាយនៅមិនទាន់បានចុះមកកាន់ស្រះនោះថាទូទាំងសូមអនុមោទនារងចាំស្ដាប់ជាបន្តនៅសវណ្ណហង្សដែលជាប្រវត្តិរបស់ព្រះព្រហ្មពុរិស័ក្តិនិងព្រះអានន្ទក្នុងកាលនោះទេណាសូមអនុមោទនាក្នុងថ្ងៃស្អែកឡើងកាលដែលហង្សទាំងឡាយនៅមិនទាន់បានចុះមកកាន់ស្រះនោះទើបនាយព្រាបានសន្សិនទៅកាន់ទីកន្លែងនោះហើយក៏លាក់ខ្លួននៅក្នុងគុំស្មៅដែលមិនជាឆ្ងាយអំពីទីនោះប៉ុន្មានទេនៅក្នុងគណៈនោះព្រះមហាសត្វគឺព្រះបរមពុរិស័ក្តិដែលមានហង្ស 96,000 ជាបរិវារក៏បានចុះក្នុងស្ថានទីដែលខ្លួនធ្លាប់បានចុះហើយពីថ្ងៃម្សិលមិញនោះក៏បាននៅក្នុងទីដែលបានបរិភោគនៅស្រីសលីចំណែកនាយនៃសាក៏បានសម្លឹងមើលនៅអត្តភាពរបស់ព្រះបរមពុរិស័ក្តិគឺមានរូបរាងល្អស្អាតឲ្យទ្រង់ព្រះលើសគេទៅគិតថាខាងនេះមានរាងកាយធំប៉ុនដំរតេមានពួរដូចជាមាសមានស្នាមក្រហម3ឆ្នោតនៅនឹងកកមានស្នាមធ្លាក់ចុះទៅតាមលំដាប់កក្នុង
រវាងពោះ3ឆ្នោតហើយមានឆ្នោតទៅរហូតដល់ខាងក្រោយកន្ទុយ3ឆ្នោតរុងរឿងល្អដូចជាមាសដែលបកលទុកហើយដោយល្អនឹងហង្សតួនេះគឺគង់ជាពិតជាស្ដេចហង្សជាពិតប្រកបយើងនឹងចាប់នៅស្ដេចហង្សនេះសម្បីស្ដេចហង្សត្រាច់ស្វែងរកអាហារបានយ៉ាងច្រើនហើយក្នុងកាលនោះពពួកហ្វូងហង្សដែលមានការចោមរោមប៉ះជុំវិញត្រឡប់ទៅកាន់ភ្នំចិត្តកោតព្រះបរមពុរិស័ទក៏ត្រាច់រកអាហារដោយចំនួននេះរហូតមានប្រមាណ5ទៅ6ថ្ងៃនៅក្នុងថ្ងៃទី7នៃព្រានខេមកៈក៏បានធ្វើនៅខ្សែដែលធ្វើតាមពីរោមកន្ទុយសេះដែលមានពួរខ្មៅយ៉ាងមាំធ្វើឲ្យជាអន្ទាក់ហើយនៅក្នុងថ្ងៃស្អែកស្ដេចហង្សនឹងចុះនៅក្នុងទីនេះទៅដាក់អន្ទាក់ណាគឺលិចចុះទៅក្នុងទឹកនៅក្នុងថ្ងៃស្អែកដែរស្ដេចហង្សណាកាលដែលបានចុះមកទៅយកជើងដាក់ចុះទៅជាប់នៅក្នុងអន្ទាក់នោះអន្ទាក់របស់នៃព្រាននោះក៏រូបរិទ្ធជើងដាក់ហង្សនោះក៏គិតថាយើងនឹងកន្ត្រាក់អន្ទាក់នោះឲ្យដាច់ទៅមានការប្រមូលនៅកម្លាំងហើយក៏ស្ទុះដើម្បីបណ្ដាច់នៅអន្ទាក់នោះនៅក្នុងគ្រាដំបូងស្បែកដែលមានពួរដូចជាមាសក៏បានដាច់ចេញអំពីជើងដោយសារអន្ទាក់នោះស្វិតក្នុងគ្រាទី2សាច់ដែលមានពួរដូចជាសម្ពត់កំពូលក៏ដាច់ទៅក្នុងគ្រាទី3សរសៃក៏បានដាច់ទៅរហូតដល់ឆ្អិនព្រះពោធិសត្វក៏គិតថាក្នុងគ្រាទី4បើយើងនៅតែស្ទុះតទៅទៀតជើងរបស់យើងនឹងដាច់ជាពំខានធម្មតាថាបរិជាដែលមានអវយវៈណាខ្វះខាតដូច្នេះមិនគួរសំឡាយទៅមិនបានធ្វើនៅសេចក្តីជាយាមតទៅទៀតទុក្ខវេទនាក៏បានផ្សព្វផ្សាយទៅយ៉ាងខ្លាំងក្លាព្រះបរមពុរិស័ទទៅមានសេចក្តីត្រេះរិះថាបើយើងស្រែកសម្ដែងអាការៈថាជាប់អន្ទាក់ពួកញាតិរបស់យើងក៏នឹងមានការធ្លាក់ទឹកចិត្តភិតភ័យហើយមិនទាន់បានបរិភោគចំណីហើយហើទៅដោយកម្លាំងហេវហត់របស់ខ្លួនព្រះអង្គទៅមានសេចក្តីអត់ធន់ត្រាំចំពោះទុក្ខវេទនាទុំបីធ្លាក់នៅក្នុងអំណាចនៃអន្ទាក់ក៏ធ្វើដូចជាចាប់បរិភោគនៅស្រូវសលីក្នុងវេលាដែលហង្សទាំងអស់នោះបរិភោគអាហារឆ្អែតហើយកំពុងតែលេងសប្បាយក៏បានស្រែកឡើងដោយសំឡេងថាចប់អន្ទាក់ហង្សទាំងឡាយបានឮសំឡេងនោះក៏នាំគ្នារត់ព្រោះខ្លាចខ្លាប់ទៅសំដៅទៅកាន់ភ្នំចិត្តកោតជាពួកជាពួកហើយគិតចៅព្រះបរមពុរិស័ទមុខហង្សហង្សដែលជាសេនាបតីគិតថាភ័យនេះបានកើតឡើងដល់មហារាជដែរឬទេយើងនឹងបានដឹងនៅសេចក្តីនោះទៅប្រញាប់ហើទៅស្វែងរកមើលក្នុងរវាងពពួកហ្វូងហង្សដែលបានហើទៅខាងមុខមិនបានឃើញព្រះមហាសត្វពួកហ្វូងហង្សទាំង3ពួកហើយក៏គិតថាភ័យនេះនឹងបានបង្កើតឡើងដល់មហារាជរបស់យើងជាពិតប្រាកដហើយយើងនឹងវិលត្រឡប់មកដើម្បីឃើញនៅមហារាជរបស់យើងក្នុងកាលនោះក៏បានត្រឡប់មកឃើញមហាសត្វជាប់អន្ទាក់មានរាងកាយប្រឡាក់ទៅដល់លោហិតហើយនៅក្នុងសេចក្តីទុកបានប្រឡាក់ទៅដល់ភក់ប្រតិប្រតាក៏បានពោលថាមហារាជ
បាទព្រះអង្គកំខ្លាចឡើយព្រះអង្គកំភៃឡើយខ្ញុំព្រះអង្គនឹងលះបង់ជីវិតរបស់ខ្ញុំព្រះអង្គឲ្យនាយព្រានហើយនឹងឲ្យនាយព្រាននោះលែងព្រះអង្គទៅសុមុខហង្សបានលួងលោមព្រះមហាក្សត្រដែលនៅក្នុងអន្ទៈហើយកំពុងតែវិលវល់នៅក្នុងទឹកភក់នោះលំដាប់នោះព្រះមហាក្សត្រក៏មានសេចក្តីត្រេះរិះថាការដែលហង្ស96,000បានចោលយើងទៅហើយសុមុខហង្សត្រឡប់មកតែខ្លួនមួយយើងនឹងពិចារណាពិសោធន៍មើលថាសុមុខហង្សនឹងចោលយើងគេចទៅក្នុងវេលាដែលព្រានព្រៃមកដែរឬទេគឺជាសត្វដែលប្រឡាក់ទៅដោយលោកហេតុដូចជាយើងជាប់នៅក្នុងអន្ទាក់យ៉ាងនេះនៅស្មោះស្ម័គ្រជាមួយយើងយ៉ាងណាក៏បានពលនៅគាថា3គាថាដែលអាចនឹងពិសោធន៍ទឹកចិត្តរបស់សត្វមុខហង្សព្រះហង្សក៏បានពលថាហង្សទាំងឡាយនេះត្រូវភ័យគំរាមហើយនាំគ្នាហើរទៅសត្វមុខហង្សអ្នកមានស្បែកដូចនេះមានសម្បល់ដូចនេះអ្នកចូលហើរទៅតាមប្រាថ្នាចុះពួកបតីជាញាតបានលះចោលយើងទៅហើយដែលលុះអំណាចនៃអន្ទាក់តែម្នាក់ឯងមិនអាល័យហើរទៅអ្នកក្រាញ់នៅតែម្នាក់ឯងដូចម្ដេចម្នាក់អ្នកដកសើជាងពួកបតីអ្នកចូលហើរទៅចុះព្រោះថាភាពជាសម្លាញ់នឹងយើងដែលចាប់ចំណងមិនមានទេអ្នកកំពើខ្លួនឲ្យសាបសូន្យចាកអំពីសក្តីសក់ឡើយម្នាក់ចូលហើទៅតាមប្រាថ្នាចុះសេនាបតីបានស្ដាប់នៅពេលនោះគាត់គិតថាស្ដេចហង្សនេះនៅមិនទាន់ដឹងយើងថាជាមិត្តពិតប្រាកដកំណត់យើងនេះថាជាមិត្តដែលមិនមាននៅសក្តីស្រឡាញ់យើងនឹងសម្ដែងនៅសក្តីស្រឡាញ់ដល់ស្ដេចហង្សដូចនេះក៏បានពោលនៅគាថា4ប្រគាថាហង្សសេនាបតីឈ្មោះសុខមុខៈក៏បានពោលថាបបពិតព្រះបាទភតរាទូលបង្គំទីខ្ញុំសំបីសេចក្តីទុកគ្រប់សង្កត់ហើយក៏មិនក្បីលះចោលព្រះអង្គជីវិតឬសេចក្តីស្លាប់របស់ទូលបង្គំទីខ្ញុំនឹងមានជាមួយព្រះអង្គបបពិតព្រះបាទភតរាថាទូលព្រះបង្គំទីខ្ញុំសំបីសេចក្តីទុកគ្រប់សង្កត់ហើយក៏មិនក្បីលះចោលព្រះអង្គទាំងព្រះអង្គក៏មិនគួរប្រកបទូលព្រះបង្គំជាខ្ញុំក្នុងអំពើមិនប្រសើរទូលព្រះបង្គំជាខ្ញុំជាកម្មាមានវ័យស្មើគ្នាជាសម្លាញ់នឹងព្រះអង្គស្ថិតនៅក្នុងអំណាចចិត្តរបស់ព្រះអង្គដែលជាចិត្តប្រព្រឹត្តទៅដោយប្រពៃបើពិតព្រះអង្គដ៏ប្រសើរគួងខ្ពស់ជាងពួកនៃហង្សទូលព្រះបង្គំជាខ្ញុំប្រកបជាសេនាបតីរបស់ព្រះអង្គលុះទូលព្រះបង្គំជាខ្ញុំហើរទៅអំពីទីនេះនឹងខ្លែងពីក្តីក្នុងកណ្ដាលញាតដោយប្រការដូចម្ដេចទៅបើពិតព្រះអង្គដ៏ប្រសើរជាងពួកបាក់សីទូលព្រះបង្គំលះចោលព្រះអង្គហើយទៅអំពីទីនេះនឹងប្រាប់ដំណឹងរបស់ព្រះអង្គដូចម្ដេចទូលព្រះបង្គំនឹងសុខចិត្តលះបង់ជីវិតនៅក្នុងទីនេះមិនអាចនឹងធ្វើនៅអំពើមិនប្រសើរឡើយការដែលបានបន្លឺនៅសីហនាថដោយគាថា4គាថាយ៉ាងនេះហើយព្រះមហាសត្វក៏បានពរនេគុណហើយបបានពោលថាមនាសមុខៈនោះគឺជាធម៌របស់បរាណកបណ្ឌិតទាំងឡាយព្រោះថាអ្នកស្ថិតនៅក្នុងកន្លងរបស់ជនដ៏ប្រសើរមិនអាចលះបង់នៅយើងដែលជាម្ចាស់ផងជាសម្លាញ់ផងត្បិតថាការដែលយើងសម្លឹងមើលអ្នក
សេចក្តីភ័យក៏មិនបានកើតមានដល់យើងឡើយអ្នកបានញ៉ាំងយើងដែលមានសភាពយ៉ាងនេះឲ្យបាននៅជីវិតការដែលហង្សទាំងពីរនោះកំពុងតែនិយាយគ្នាយ៉ាងនោះឯងនាយលុតបុត្រដែលជាព្រានព្រៃឈរនៅនឹងមាត់ស្រះឃើញហង្សបានហើរចេញទៅទាំងបីពួកហើយតើបានសម្លឹងមើលស្ថានទីដែលខ្លួនដាក់អន្ទាក់ទុកថាតើយ៉ាងណាណោះហើយក៏បានឃើញព្រះពោធិសត្វបាននៅជាប់នឹងអន្ទាក់នោះឯងទាំងដែលរីករាយមានភាពសោមនស្សកើតឡើងនឹងក្នុងពេលនោះអានេះព្រានក៏បានលាត់ជាសម្ពន់បានលុយទឹកចូលទៅយ៉ាងប្រញាប់ប្រញាល់ដូចជាភ្លើងឆេះអំពីលើក្បាលក្នុងកាលនោះមានដៃកាន់នៅរំពាត់មួយចូលទៅក្នុងទីនោះព្រះបរមសាស្តាសម្មាសម្ពុទ្ធកាលដែលព្រះអង្គទ្រង់ប្រកាសនៅសេចក្តីនេះព្រះអង្គក៏ទ្រង់ប្រាស់ថាអាចដែលហង្សដ៏ប្រសើរទាំងពីរមានការប្រព្រឹត្តដ៏ប្រសើរកំពុងប្រឹក្សាគ្នាយ៉ាងនេះដូច្នេះនាយមេសាក៏កាន់ដំបងរំពាត់ប្រញាប់មកដល់ព្រានហង្សឈ្មោះសុមុខៈលុះបានឃើញនាយមេសានោះមកដល់ក៏ថិតនៅខាងមុខនៃរាជហង្សហើយក៏បានលួងលោមរាជហង្សដែលកំពុងតែភ័យហើយរួចក៏បានស្រែកថាបើពិតព្រះអង្គដ៏ប្រសើរជាងសត្វស្លាបព្រះអង្គកំភៃឡើយព្រោះថាបក្សីទាំងឡាយប្រហែលព្រះអង្គរមែងមិនភ័យទេទូព្រះបង្គំជាខ្ញុំនឹងប្រកបសេចក្តីព្យាយាមដ៏សំគួរដែលអាស្រ័យនៅធម៌ព្រះអង្គនឹងរួចចាកអន្ទាក់ដោយឆាប់ដោយសេចក្តីព្យាយាមជាពំខានក្នុងកាលនោះសុមុខហង្សក៏បានលួងលោមព្រះមហាសត្វឲ្យមានការស្រាធូរស្បើយនៅក្នុងចិត្តយ៉ាងនេះហើយតើក៏បានទៅចិត្តនាយលុតបុត្រដែលជាកូននាយព្រានព្រៃនោះក៏បានបន្លឺនៅវាចាដែលជាភាសារបស់មនុស្សដែលមានសម្លេងដ៏ពីរោះថាមានសម្លាញ់អ្នកឈ្មោះអ្វីនាយព្រានក៏បានឆ្លើយតបមកថាមនីហងនេះដែលមានពួរសម្បល់ស្អាតល្អស្រស់យើងនេះឈ្មោះខេមកៈក្នុងកាលនោះហង្សេនាបតីក៏បានពោលថាមនីខេមកៈអ្នកជាសម្លាញ់អ្នកកំបានធ្វើនៅទីក្តីសម្គាល់ថាហង្សដែលជាប់នៅក្នុងអន្ទាក់នេះគឺជាហង្សធម្មតាសាមញ្ញឲ្យសោះហង្សដែលជាប់នៅអន្ទាក់នេះគឺជាស្ដេចហង្សធរៈថាប្រសើរជាងហង្ស 96,000 ដល់ព្រមតដោយមាននិងសិលាចារវត្តតាំងនៅក្នុងចំណែកនៃសេចក្តីសរសើរហង្សនេះមិនសមគួរអ្នកដើម្បីនឹងសម្លាប់ឡើយនឹងយើងនឹងធ្វើនៅកិច្ចដែលគួរធ្វើដោយសរីរៈនេះចំពោះអ្នកសម្ដីស្ដេចហង្សនេះមានពួរដូចជាមាសដល់ទៅខ្ញុំនេះក៏មានពួរដូចជាមាសដែរព្រោះតែខ្ញុំនេះគឺថាព្រមលះបង់នៅជីវិតរបស់ខ្លួនដើម្បីប្រយោជន៍ដល់ស្ដេចហង្សនេះបើមិនថាអ្នកបំណងនឹងយករោមស្លាបទាំងឡាយរបស់ស្ដេចហង្សនេះក៏ចូលយករោមយកស្លាបរបស់ខ្ញុំនេះទៅជំនួសចុះតែបើថាអ្នកមានបំណងនឹងយកនៃស្បែកសាច់ឆ្អឹងអីនឹងយ៉ាងណាក៏ចូលយកសរីរៈរបស់ខ្ញុំនេះតែម្នាក់ឯងទៅឬថាអ្នកបំណងនឹងធ្វើនៅស្ដេចហង្សនោះយ៉ាងណាយ៉ាងណាដើម្បីឲ្យស្ដេចហង្សនោះសម្ដែងនៅសិល្បៈដោយការរំជាដើមនោះក៏ចូលឲ្យខ្ញុំតែម្នាក់ឯងនេះ
សម្ដែងនៅសិល្បៈនោះចុះតែបើអ្នកបំណងនឹងបង្កើតនៅត្រប់គឺថាជនអ្នកមានបំណងដើម្បីនឹងយកដាច់ហងនោះទៅលក់យ៉ាងណាយ៉ាងណាដើម្បីឲ្យបាននៅត្រប់ជនអ្នកកំបានដើម្បីលក់នៅដាច់ហងនោះឡើយជនអ្នកលក់នៅខ្ញុំចុះហើយអ្នកកុំសម្លាប់នៅស្ដេចហង្សដែលប្រកបទៅដោយគុណមានញាណជាដើមនេះព្រោះថាអ្នកនឹងសម្លាប់ស្ដេចហង្សនោះហើយអ្នកមិនរួចផុតអំពីអបាយភូមិមាននរកជាដើមទេសមុខហង្សបានពោលគំរាមនៃព្រានអំពីភ័យនៅក្នុងអបាយមាននរកជាដើមឲ្យបានកម្មយកនៅពាក្យដ៏ពិរោះរបស់ខ្លួនដែលបានពោលជាភាសារបស់មនុស្សហើយក៏បានត្រឡប់ចូលទៅជិតព្រះមហាសត្វទៀតបានលួងលោមព្រះមហាសត្វឲ្យមានប្រតិភូស្បើយហើយក៏ឈរនៅក្បែរនោះនាយអនេសាក៏បានស្ដាប់ពាក្យរបស់សុគមុខហង្សហើយក៏បានគិតថាហង្សនេះសំបីជាសត្វតិរិឆាននៅធ្វើភាពជាមិត្តធម៌របៀបដូចជាមនុស្សយ៉ាងពិតប្រាកដដែលយើងបានឃើញច្បាស់សម្បីពួកមនុស្សជាមួយគ្នាខ្លះនោះក៏នៅមិនអាចធ្វើនៅមិត្តធម៌បានដូចជាហង្សមាសនេះឡើយគួរឲ្យអស្ចារ្យណាស់ណោះដាច់ខង្សនេះគឺជាសត្វដ៏ព្រមទៅដោយបញ្ញាពោលវាចាពីរោះឈ្មោះថាជាអ្នកសម្ដែងនៅធម៌ដើម្បីធ្វើសរីរៈទាំងអស់របស់យើងឲ្យពេញទៅដោយបេតិនិងសោមនស្សយើងមានរោមបះឡើងខ្ញាក់ខ្ញាក់នឹងដែលក្នុងពេលនោះអានិព្រានក៏បានស្គងនៅអัญជលីដាក់លើសិស័កដូចជាមានការនមស្ការដល់ព្រះអាទិត្យហើយក៏បានពោលសរសើរគុណរបស់សមុខហង្សនៅកាលនោះព្រះសាស្តាព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គទ្រង់ប្រកាសនៅសេចក្តីនេះព្រះអង្គទៅទ្រង់ត្រាស់ថានាយនៃសាស្តាបានឮសភាសិតរបស់ហង្សឈ្មោះសមុខៈនោះហើយក៏ព្រឺរោមបង្អើលនៅអัญជលីចំពោះហង្សឈ្មោះសមុខៈនោះថាអ្នកជាបតីពោលនៅភាសារបស់មនុស្សពោលពាក្យដ៏ប្រសើរបញ្ចេញនៅវាចាជារបស់មនុស្សដែលអញមិនធ្លាប់បានឮមិនធ្លាប់ឃើញបតីនេះត្រូវជាអ្វីនឹងអ្នកជាអ្នកដែលសັບបានរួចហើយចូលមករកជាប់ពួកបតីហើយចោលអស់ទៅហើយម្ដេចក៏អ្នកក្រាញ់នៅតែម្នាក់ឯងនេះគឺជាព្រះពុទ្ធរេការដែលព្រះអង្គទ្រង់ថាសម្ដែងអំពីមេព្រាននៃសាស្ត្រនោះឯងដែលបានឮសភាសិតរបស់ហង្សដែលជាសេនាបតីក៏ព្រឺរោមធ្វើនៅអัญជលីចំពោះហង្សដែលជាសេនាបតីនឹងដែលបានពោលនៅភាសារបស់មនុស្សជាជាវាចាដ៏ពិរោះដែលថាមិនធ្លាប់បានស្ដាប់មិនធ្លាប់បានឮមកហើយក៏បានសួរទៅហង្សជាសេនាបតីនោះថាតើបតីដែលជាប់អន្ទាក់នេះត្រូវជាអ្វីនឹងអ្នកហើយក៏បានសួរបញ្ជាក់ថានៅពេលដែលសត្វនោះជាប់អន្ទាក់ហើយពួកបតីទាំងឡាយក៏បានហើរចោលអស់ហើយដូចម្ដេចក៏អ្នកនៅតែម្នាក់ឯងសុមុខហង្សដែលត្រូវនាយព្រានមានចិត្តពេកអទន់ខ្លួនសាក់សួរដោយពាក្យយ៉ាងនេះហើយក៏មានសេចក្តីត្រេះរិះថានាយព្រាននេះជាអ្នកមានចិត្តទន់ខ្លួនហើយតើឥឡូវនេះយើងនឹងសម្ដែងគុណរបស់យើងដើម្បីឲ្យនាយព្រាននេះឯងមានចិត្តទន់ខ្លួនក្រៃលែងឡើងថែមទៀតហើយក៏បានពោលថាហើយព្រានព្រៃជាសត្រូវនឹងបាក់សៃឯរាជហង្សនោះគឺជាព្រះរាជារបស់ខ្ញុំខ្ញុំជាសេនាបតីរបស់រាជហង្សនោះ
ខ្ញុំមិនអាចលះចោលស្ដាច់បសីនោះក្នុងការកំពុងតែមាននៅសេចក្តីអន្តរាយទេព្រះរាជារបស់ខ្ញុំនេះជាម្ចាស់នៃពួកហង្សដ៏ច្រើនកំបានដល់នៅសេចក្តីវិញ្ញាសតែម្នាក់ឯងឡើយបបិទ្ធនាយនេសាជាសម្លាញ់ព្រោះថារាជហង្សនេះគឺជាម្ចាស់ខ្ញុំតែងត្រេកអររីករាយនៅក្នុងសំណាក់នៃរាជហង្សនេះនាយនេសាបានស្ដាប់នៅពាក្យដ៏ពិរោះអំពីហង្សសេនាបតីទាំងអាស្រ័យនៅគោរបស់សមុខហង្សនោះហើយក៏កើតនៅសោមនស្សត្រេកអរមានលោមិកាបះឡើងដោយគិតថាបើយើងចម្លាត់នៅស្ដេចហង្សដែលប្រកបទៅដោយគុណមានសិលជាដើមនេះយើងមិនរួចពីអបាយភូមិទាំង4ទៅឡើយព្រះរាជាទ្រង់មានបំណងនឹងធ្វើយើងយ៉ាងណាក៏សូមឲ្យព្រះអង្គធ្វើយ៉ាងនោះចុះយើងនឹងធ្វើនៅស្ដេចហង្សនេះឲ្យជាសត្វបានរួចផុតចាកពីសេចក្តីទុក្ខភ័យយើងនឹងលែងនៅហង្សនេះហើយក៏បានពោលនៅពាក្យដូចនេះថាមនុស្សសត្វហង្សអ្នកណាបានគោរពដំអាហារដែលបានអំពីម្ចាស់អ្នកនោះឈ្មោះថាប្រព្រឹត្តធម៌ដ៏ប្រសើរយើងនឹងលែងនៅម្ចាស់របស់អ្នកនោះអ្នកទាំងពីរចូលទៅតាមសម្រួលចុះក៏នាយនេសាក្នុងកាលដែលបានពោលយ៉ាងនេះហើយទៅចូលទៅចិត្តព្រះមហាសត្វដោយចិត្តដ៏ទន់ភ្លន់ក្នុងកាលនោះក៏បានបង្អោនចុះមកចាប់នៅទីខាងខ្នងនៃព្រះបរមពុរិស័ទហើយក៏បានលួងលោមព្រះមហាសត្វក៏បាននាំយកព្រះមហាសត្វចេញអំពីក្រាស់នោះហើយក៏បានឲ្យនៅក្នុងទីវាលស្មៅមួយដ៏ទន់ហើយក៏បានស្រាយអន្ទាក់ចេញអំពីជើងហើយក៏បានយកទៅសម្គាល់ទុកក្នុងទីមួយដ៏ល្អដោយសេចក្តីស្រឡាញ់ដល់ព្រះមហាសត្វដ៏យ៉ាងខ្លាំងក្លាហើយក៏បានទៅដងទឹកយកមកលាងឈាមទៅដោយមេត្តាចិត្តក្នុងខណៈនោះដោយអនុភាពនៃមេត្តាចិត្តរបស់នាយនៃសត្វនោះឯងសរសៃដែលបានដាច់ទៅនោះហើយសត្វដែលបានដាច់ទៅនោះស្បែកដែលបានដាច់ទៅនោះក៏បានចិត្តជាប់មិនមានស្នាមរបួសដំបៅហើយក៏មានជើងជាប្រកដីមិនបានមានការខកផ្លែកអំពីអវយវៈដតីឡើយដោយអំណាចមេត្តាចិត្តរបស់នៃព្រះនោះដែលបានកើតឡើងព្រោះបានស្ដាប់ពាក្យរបស់ហង្សសេនាបតីដែលប្រកបដោយធម៌ព្រះពុរិស័ទដល់នៅសេចក្តីសុខសប្បាយហើយក៏បានទុំនៅក្នុងទីប្រកដីមួយក្នុងកាលនោះហង្សជាសេនាបតីបានទទួលនៅសេចក្តីសប្បាយព្រោះអាស្រ័យដែលខ្លួននឹងឯងមានអំណាចអាចដើម្បីនឹងធ្វើឲ្យនាយព្រាននោះមានចិត្តទន់ភ្លន់សមុខហង្សបានឃើញស្ដេចហង្សបានទទួលនៅសេចក្តីសប្បាយព្រោះអាស្រ័យខ្លួនក៏កើតមានចិត្តសោមនស្សត្រេកអរហើយក៏បានគិតថានាយនេសាទឈ្មោះតាបានធ្វើនៅឧបការៈឲ្យដល់យើងដែលក្នុងពេលនេះមានឧបការៈដល់យើងច្រើនណាស់
ចំណែកយើងនៅមិនទាន់មានឧបការៈអ្វីដល់គេឡើយនេះគឺជាគំនិតរបស់ហង្សសេនាបតីថាបើនាយនៃសាបនេះនឹងចាប់យកយើងទៅនោះដើម្បីជាប្រយោជន៍ដល់ព្រះរាជាឬក៏មហាអាមាត្យរបស់ព្រះរាជាជាដើមនាំទៅកាន់សំណាក់របស់ឥសរជនទាំងអស់នោះនាយនៃសាបនេះនឹងបានត្រប់ច្រើនណាស់ហើយបើថាគេចាប់យើងទៅដើម្បីជាប្រយោជន៍របស់ខ្លួនគេលក់យើងហើយក៏នឹងបានត្រប់ច្រើនដូចគ្នាដូច្នេះយើងនឹងសួរមើលក្នុងលំដាប់នោះសុមុខហង្សដែលបានពលជាមួយនឹងនាយនៃសាបនោះឯងព្រោះសេចក្តីដើម្បីចង់ដឹងថាតើក្នុងការដែលគេបានមកចាប់យើងនេះព្រោះមានបំណងយ៉ាងណាព្រោះសេចក្តីដែលខ្លួនប្រាថ្នាធ្វើនៅឧបការៈតបទៅនាយព្រះនៃសាបនោះវិញហើយក៏បានពោលតទៅដូចនេះថាណែសម្លាញ់បើលោកដាក់អន្ទាក់ពួកហង្សនិងបក្សីដល់សេះដោយសេចក្តីព្យាយាមរបស់ខ្លួនយើងខ្ញុំនឹងទទួលនៅអភ័យអទាបនេះរបស់លោកបើលោកមិនដាក់អន្ទាក់ពួកហង្សនិងបក្សីដល់សេះដោយសេចក្តីព្យាយាមរបស់ខ្លួនទេបើពិតនាយមេសាទលោកមិនមែនជាធំការលេងនៅយើងខ្ញុំឈ្មោះថាធ្វើនៅការលួចនេះគឺហង្សសេនាបតីនឹងបានពោលថាបើនាយព្រាននឹងដាក់អន្ទាក់ដល់ពួកហង្សពួកបក្សីនេះដោយសេចក្តីព្យាយាមរបស់ខ្លួនហើយបានលេងនៅពួកខ្លួនយ៉ាងនេះអានឹងគឺថាព្រមទទួលនៅអភ័យទាននេះប៉ុន្តែថាបើនាយព្រាននេះដាក់អន្ទាក់ពួកហង្សនេះឯងគឺមិនមែនដោយចិត្តរបស់ខ្លួនទេណាគឺថាក្នុងការដាក់នេះដោយអំណាចអ្នកដតីបង្កប់បញ្ជាមកដូច្នេះខ្លួនឯងនេះមិនមានអំណាចអីដើម្បីជាអ្នកលេងទេព្រោះថាបើអ្នកបានដាក់នៅអន្ទាក់ចាប់បាក់សៃហើយដោយអំណាចអ្នកដតីរួចទៅខ្លួនឯងលេងអញ្ចឹងគឺថាធ្វើនៅការលួចនេះគឺជាពាក្យបញ្ជារបស់ហង្សសេនាបតីនេះនៃសាទព្រានព្រៃនោះបានស្ដាប់ហើយក៏បានពោលថាយើងមិនបានចាប់អ្នកទាំងឡាយដើម្បីប្រយោជន៍ដល់ខ្លួនយើងឡើយតែប្រជ័យក្រុងព្រានសីទ្រង់ពន្យាថាសង្យមៈក៏បានបង្កប់ឲ្យយើងចាប់ហើយទៅបានពោលរឿងទាំងអស់ចាប់តាំងតាំងពីការដែលព្រះនាងទេវីទ្រង់ព្រះសុបិននិមិត្តរហូតដល់ព្រះជាទ្រង់ជ្រាបសេចក្តីដែលពួកហង្សមាសទាំងអស់នោះមកហើយទៅបានត្រាស់បង្កប់ថាមនាធម្មកៈដែលជាសម្លាញ់អ្នកចូលព្យាយាមចាប់ហង្សមាសនោះសំបីតែមួយឬក៏ពីរឲ្យបានយើងនឹងឲ្យយកដល់អ្នកហើយក៏បានប្រទាននឹងស្បៀងសុមុខហង្សបានស្ដាប់រឿងរ៉ាវទាំងអស់នោះហើយទៅគិតថានាយនៃសាបនេះមិនបានឃើញដល់ជីវិតរបស់ខ្លួនមិនគិតដល់ជីវិតខ្លួនឡើយបានលេងយើងទៅឈ្មោះថាបានធ្វើនៅកិច្ចដែលគេធ្វើបានដោយលំបាកអ្នកដតីមិនងាយធ្វើបានដោយគាត់ឡើយហើយបើយើងនឹងទៅកាន់ភ្នំចិត្តកោចេញចាក់អំពីទីនេះទៅអនុភាពនៃបុណ្យបារមីរបស់ស្ដេចថងនៃធតរដ្ឋក៏មិនប្រកបឡើយព្រោះថាកាលដែលយើងទៅហើយព្រោះយើងនឹងមិត្តធម៌របស់យើងក៏នឹងមិនប្រកបដែរទាំងបတ်នៃព្រានក៏មិនបានយកព្រះជាក៏នឹងមិនបានតាំងនៅក្នុងបញ្ចសិលសេចក្តីប្រាថ្នារបស់ព្រះទេវីក៏មិនបានដល់ទីបំផុតនឹងពោលថាមានសម្លាញ់ការបើដូចនេះ
អ្នកនឹងលែងខ្ញុំទៅមិនបានទេអ្នកគឺត្រូវតែសម្ដែងនៅខ្លួនខ្ញុំទាំងអស់នេះឲ្យដល់ព្រះជាគឺជាគំនិតរបស់ហង្សនាបតីបានគិតថាបើសិនជាខ្លួននេះឯងបានទៅកាន់ភ្នំចិត្តកោតនោះគឺអានុភាពរបស់ស្ដេចហង្សមិនបានប្រកាសទេប្រកិតយកតែរួចខ្លួនឬមិនបានគិតដល់មិត្តភពដែលនៃព្រះនឹងមានឧបការៈមកលើហើយចំណែកបុត្រភរិយារបស់នាយព្រានទាំងនាយព្រានហ្នឹងក៏មិនបាននៅយោះដធំហើយព្រះជាក៏មិនបានតាំងនៅក្នុងសិល5ផងហើយព្រះនាងទេវីនោះក៏មិនបានសម្រេចសេចក្តីប្រាថ្នាដែលថាចង់បានស្ដាប់ធម៌ដែរនៅពេលនោះគឺថាហង្សព្រះបរមពុរិស័ទហើយនឹងហង្សសេនាបតីក៏បានប្រាប់ដល់នាយព្រាននោះថាសូមឲ្យនាំយើងទៅបង្ហាញដល់ព្រះរាជាចុះទៅជាបកលទីឈ្នួលរបស់ព្រះរាជាណាលោកចូលនាំយើងខ្ញុំឲ្យទៅដល់ព្រះរាជានោះតាមប្រាថ្នាចុះព្រះរាជាព្រះនាមសង្យមៈនឹងធ្វើតាមកប់ប្រតិក្នុងព្រះរាជានិវេសនោះនាយមេសាបានស្ដាប់ពាក្យនេះហើយទៅក៏បានពោលថាម្នាក់អ្នកដ៏ចម្រើនអ្នកកំពេញចិត្តដើម្បីឲ្យព្រះជាទួតបណិតឃើញឡើងមកថាព្រះជាទាំងឡាយគឺគួរឲ្យមានសេចក្តីភ័យខ្លាចគឺព្រះអង្គនឹងធ្វើអ្នកឲ្យទៅតាមបំណងប្រាថ្នាឲ្យអ្នករំឬក៏មិនដូច្នោះនឹងសម្លាប់អ្នកសម្លាប់នោះទៅមុខហង្សទៅបានពោលជាមួយនឹងនាយព្រាននៃសាទនោះថាម្នាក់នាយព្រានដែលជាសម្លាញ់អ្នកឲ្យជីវិតយើងអ្នកកុំគិតកង្វល់អ្វីឡើយគឺខ្ញុំនេះឯងធ្វើមនុស្សអាក្រក់ដូចជាអ្នកនេះឲ្យបានមានចិត្តទន់ភ្លន់មកជាមនុស្សល្អដោយធម្មកថារឿងអីដែលថាព្រះរាជាដែលមានប្រតិយ៉ាងណាយ៉ាងណានោះគឺយើងមិនអាចធ្វើឲ្យព្រះអង្គមានប្រតិទន់ភ្លន់ទៅបានយើងនឹងធ្វើឲ្យព្រះរាជាមានប្រតិទន់ភ្លន់ជាពិតប្រាកដព្រោះថាព្រះរាជាទាំងឡាយជាអ្នកឆ្លាតចេះស្គាល់នៅវាចាជាសុភាសិតឬក៏ទុភាសិតណាអ្នកចូលនាំខ្ញុំទាំងទីនេះទៅកាន់សំណាក់របស់ព្រះរាជាដោយឆាប់រហ័សចុះតែការដែលនាំទៅហើយកំណំទៅដោយការចងចូលញ៉ាំខ្ញុំនេះឯងឲ្យទុំនៅក្នុងត្រង់នៃការឈើហើយនាំទៅការដែលអ្នកធ្វើនៅត្រង់ដោយការឈើអ្នកចូលធ្វើត្រង់នៃស្ដេចហង្សធរដ្ឋនឹងឲ្យធំនឹងហើយចងជួរទៅដោយការឈូកពើសចំណែកខាងខ្ញុំនេះអ្នកចូលធ្វើត្រង់ឲ្យតូចបន្តិចចុះហើយចងទៅដោយការឈូកក្រហមហើយចូលនាំស្ដេចហង្សចក្រថានឹងទៅអំពីខាងមុខហើយចំណែកខ្ញុំនឹងទៅតាមក្រោយធ្វើឲ្យមានសភាពទៀតជាងយ៉ាងនេះហើយចូលនាំទៅសម្ដែងដល់ព្រះរាជាចុះនាយព្រាននោះបានស្ដាប់ពាក្យរបស់សុមុខហង្សនោះហើយក៏គិតថាសុមុខហង្សគង់នឹងប្រាថ្នាគាល់ព្រះរាជាឲ្យប្រទានយសដល់យើងដែលជាយសធំបកើតមានចិត្តសោមនស្សត្រេកអរបបិទ្ធមហារាជព្រះអង្គមានតំណងដើម្បីទ្រង់ស្ដាប់នៅពាក្យជាសុភាសិតទ្រង់បានធ្វើនៅកិច្ចដែលមិនសមគួរនឹងធ្វើ
ហើយក៏បានក្រាបទូលសេចក្តីនេះដល់ព្រះជាតទៅបបិទ្ធព្រះអង្គជាធំក្នុងដែនកាសីយើងទាំងឡាយជាសត្វកាលបើជីវិតចូលទៅរកសេចក្តីស្លាប់ហើយដល់នៅកាលកំណត់ដែលត្រូវស្លាប់ហើយពោលនៅពាក្យដែលមានប្រយោជន៍មិនបានទេបុគ្គលណាសម្លាប់មរិតដោយមរិតឬបាសីដោយបាសីយ៉ាងទៀតបៀតបៀននៅបុគ្គលដែលមានឈ្មោះល្បីដោយរបស់ដែលមានឈ្មោះល្បីអំពើអ្វីដែលអាក្រក់ជាងអំពើរបស់បុគ្គលនោះទៅទៀតនោះបុគ្គលណានិយាយសម្ដីដល់ប្រសើរប៉ុន្តែជាបុគ្គលមិនប្រព្រឹត្តធម៌ដល់ប្រសើរបុគ្គលនោះរមែងឃ្លាតចាកលោកទាំងពីរគឺលោកនេះនិងលោកខាងមុខបុគ្គលដែលបាននៅយោមិនគួរស្រវឹងដល់នៅសេចក្តីសង្ស័យក្នុងជីវិតមិនគួរទុកលំបាកឡើយគួរព្យាយាមក្នុងកិច្ចទាំងឡាយផងគួរបិទនៅប្រហោងគឺទោសទាំងឡាយផងពួកបុគ្គលណាចម្រើនដោយគុណដល់កាលកំណត់ដែលត្រូវស្លាប់មិនល្មើសធម៌ទាំងបានប្រព្រឹត្តធម៌ក្នុងលោកនេះពួកបុគ្គលនោះរមែងទៅកើតក្នុងត្រៃត្រង់យ៉ាងនេះបបិទ្ធព្រះអង្គជាធំក្នុងដែនកាសីព្រះអង្គទ្រង់ព្រះសណ្ដាប់នៅពាក្យនេះហើយសូមរក្សានៅធម៌ក្នុងព្រះអង្គចុះយ៉ាងទៀតសូមព្រះអង្គទ្រង់ដោះលែងនៅរាជហង្សឈ្មោះធតរដ្ឋៈដ៏ប្រសើរលើសជាងពួកហង្សព្រះរាជាទ្រង់ព្រះសណ្ដាប់នៅពាក្យរបស់សេនាបតីហង្សនោះហើយព្រះអង្គតែទ្រង់ត្រាស់ថាពួកអ្នកបម្រើចូលនាំមកនៅទឹកសម្រាប់លាងជើងផងនៅប្រេងសម្រាប់លាបជើងផងនៅអាសនៈដែលមានថ្លៃច្រើនផងយើងនឹងដោះនៅរាជហង្សឈ្មោះធតរដ្ឋៈដ៏មានយសចេញអំពីទ្រង់យ៉ាងទៀតហង្សណាកាលបើព្រះរាជាបានសេចក្តីសុខខ្លួនក៏បានសេចក្តីសុខដែរព្រះរាជាបានសេចក្តីទុក្ខខ្លួនក៏បានសេចក្តីទុក្ខដែរយើងនឹងលែងនៅហង្សនោះជាសេនាបតីជាអ្នកប្រាជ្ញមានប្រាជ្ញាល្អឥតអ្នកគិតនៅអាកំបាំងបុគ្គលបែបនេះតើគួរបរិភោគដំបាយរបស់ម្ចាស់បានដូចជាហង្សសេនាបតីឈ្មោះសកមុខៈនេះជាសំឡាញ់មានជីវិតស្មើនឹងស្ដេចពួករាជាមាត្រជាដើមបានស្ដាប់នៅពាក្យបង្កប់របស់ព្រះរាជាហើយទើបនាំអាសនៈមកដើម្បីស្ដេចហង្សទាំងពីរនោះហើយទើបលៀងជើងរបស់ស្ដេចហង្សទាំងពីរនោះហើយឲ្យបានទុំនៅលើអាសនៈដោយទឹកក្រអូបនិងលាបទៅដោយទឹកប្រេងឲ្យមានសភាពដ៏ល្អហើយបានវិចិត្ររចនាដ៏ប្រសើរនៅក្នុងទីកន្លែងដែលស្ដេចហង្សនោះទុំព្រះបរមសាស្តាកាលដែលព្រះអង្គទ្រង់ប្រកាសនៅសេចក្តីនោះតើព្រះបរមសាស្តាទ្រង់ត្រាស់ថារាជហង្សឈ្មោះធតរដ្ឋៈបានចូលទៅលើទីតាំងទុំនៅលើតាំងជាវិការៈនៃមេសត្វមានជើង5ជាទីរីករាយនៃចិត្តជាទីតាំងដ៏រលីងគឺជាតាំងដ៏រលីងក្រាលដោយសម្ពុតអ្នកដែនកាសីចំណែកហង្សសេនាបតីឈ្មោះសកមុខៈបានចូលទៅទុំនៅលើកៅអីជាវិការៈនៃមេសត្វដែលពាសទៅដោយស្បែកខ្លាក្នុងទីជាលំដាប់នៃរាជហង្សឈ្មោះធតរដ្ឋៈពួកអ្នកដែនកាសីជាច្រើនបាននាំយកនៅភោជនមានរសដ៏ប្រសើរដែលគេបញ្ជូនទៅថ្វាយព្រះជាដោយភាជាវិការៈនៃមេសទាំងឡាយហើយក៏បង្អើលឲ្យដល់ហង្សទាំងនោះក៏កាលដែលអាមាត្យបាននាំយកនៅភោជននោះចូលទៅយ៉ាងនេះហើយព្រះចៅកាសកិរិយាក៏បានទ្រង់ទទួលយកនៅភាជាអ្នក
មាសអំពីដៃរបស់អាមាទាំងអស់នោះដោយប្រហោះហើយទៅបង្អើនាំចូលទៅដោយព្រះអង្គឯងដើម្បីទ្រង់លើកចំកើងនៅស្ដេចហង្សទាំងពីរនោះទៅស្ដេចហង្សបានចាត់បរិភោគនៅលាជដែលលាជទៅទឹកឃ្មុំនៅក្នុងភេជ្ជៈនោះនឹងមានការបរិភោគនៅទឹកផ្អែមលំដាប់នោះព្រះបរមបរិស័ទឃើញអាការៈដែលនាំមកសត្វតែជារបស់ល្អលើសលើសយ៉ាងនេះហើយក៏មានសេចក្តីជ្រះថ្លាក្នុងព្រះរាជាក៏បានធ្វើនៅបដិសន្ធារៈព្រះបរមសាស្តាសម្មាសម្ពុទ្ធកាលដែលព្រះអង្គទ្រង់ប្រកាសនៅសេចក្តីនោះទៅព្រះអង្គទ្រង់ត្រាស់ថារាជហង្សឆ្លៀសវៃក្នុងបដិសន្ធារៈធัวលោកបានឃើញទឹកនិងខោជន់ដល់ប្រសើរដែលគេនាំមកដែលព្រះរាជាក្នុងដែនកាសីទ្រង់បញ្ជូនមកហើយសួរក្នុងការជាលំដាប់នោះថាព្រះអង្គទ្រង់បានសេចក្តីសុខស្រួលដែរឬព្រះអង្គមិនមានជំងឺតម្កាត់អ្វីទេឬព្រះអង្គគ្រប់គ្រងដែនដ៏ធំទលំទលែងនេះដោយធัวដែរឬក្នុងការនោះព្រះរាជាក៏បានត្រាស់ឆ្លើយតបនឹងស្ដេចហង្សដូចនេះថាមនាលហង្សយើងមានសេចក្តីសុខស្រួលដែរមនាលហង្សយើងមិនមានជំងឺតម្កាត់អ្វីទេយើងគ្រប់គ្រងដែនដ៏ធំទលំទលែងនេះបានត្រឹមត្រូវប្រកបដោយធัวហើយស្ដេចហង្សក៏បានពោលជាបន្តទោះបន្តិចបន្តួចរបស់ព្រះអង្គមិនមាននៅក្នុងពួកអាមាតេរឺអាមាតទាំងនោះមិនអាល័យក្នុងជីវិតចំពោះប្រយោជន៍ទាំងឡាយរបស់ព្រះអង្គទេឬព្រះរាជាក៏បានឆ្លើយតបថាទោះបន្តិចបន្តួចរបស់យើងមិនមាននៅក្នុងពួកអាមាតទេអាមាតទាំងនោះមិនអាល័យក្នុងជីវិតចំពោះប្រយោជន៍ទាំងឡាយរបស់យើងឡើយដាច់ខងក៏បានពោលសួរបន្តទៅដោយបដិសន្ធារៈអគ្គមហេសីដែលមានជាតិស្មើនឹងព្រះអង្គជាស្រីស្ដាប់បង្កប់ពលនៅពាកជាទីឆ្លាញ់ប្រកបដោយបតរូបនិងយុសជាស្ត្រីលុះក្នុងអំណាចនៃសេចក្តីប្រាថ្នារបស់ព្រះអង្គដែរឬទេព្រះជាក៏បានប្រាថ្នាអគ្គមហេសីដែលមានជាតិស្មើនឹងយើងជាស្ត្រីស្ដាប់បង្កប់ពលនៅពាកជាទីឆ្លាញ់បានប្រកបដោយបតមានរូបមានយុសជាស្ត្រីលុះក្នុងអំណាចនៃសេចក្តីប្រាថ្នារបស់យើងដាច់ហង្សក៏បានពលបន្តទៅព្រះអង្គមិនបៀតបៀនអ្នកដែនមិនមានឧបទ្រពអំពីទីណាគ្រប់គ្រងដោយអាការៈមិនរស់រន់មានការប្រព្រឹត្តទៅតាមធម៌ដ៏ស្មើទេឬព្រះជាក៏ត្រាស់ថាយើងមិនបានបៀតបៀនអ្នកដែនដែលមិនមានឧបទ្រពអំពីទីណាគ្រប់គ្រងដោយការមិនរស់រន់មានការប្រព្រឹត្តស្មើទៅតាមធម៌ដាច់ហង្សក៏សួរទៀតថាព្រះអង្គទ្រង់បានគោរពពួកសត្វបរោះវាបងព្រះអង្គទ្រង់បានគោរពនៅពួកសប្បុរសវាបង់នៅពួកអសប្បុរសមិនលះបង់ធัวហើយប្រព្រឹត្តនៅអធัวទេឬព្រះរាជាក៏បានត្រាស់ឆ្លើយតបថាយើងបានគោរពនៅពួកសប្បុរសវាបង់នៅពួកអសប្បុរសយើងបានលះបង់នៅអធัวហើយប្រព្រឹត្តតាមធัวតែម្យ៉ាងដាច់ហងក៏សួរទៀតបបិទ្ធស័ន្តព្រះអង្គទ្រង់រំពឹងនៅការជាអនាគតដ៏វែងដែរឬព្រះអង្គស្រវឹងក្នុងអារម្មណ៍ជាទីតាំងនៃសេចក្តីស្រវឹងហើយមិនតក់ស្លុតនឹងបរលោកទេឬព្រះជាក៏បាន
ត្រាស់ឆ្លើយតបតាមបញ្ហានៃធัวដូចនេះថាមនីរបស្សីយើងតែងប្រមើលមើលនៅកាលអនាគតដ៏វែងយើងស្ថិតនៅក្នុងធัว10ប្រការមិនតក់ផ្លត់នឹងបរលោកឡើយធัว10ប្រការគឺទាន1សិល1បរិច្ចាគ1ភាពនៃចិត្តត្រង់1ភាពនៃចិត្តទន់1តបៈធัวគឺឧបោសតសិល1ការមិនក្រោធ1ការមិនបៀតបៀន1ខន្តី1កិរិយាមិនបានផ្លត់1យើងឃើញនៅកុសលធម៌ទាំងនេះស្ថិតនៅក្នុងខ្លួនរបស់យើងសម្រាប់នោះបៃតេនិងសោមនស្សជាច្រើនកើតឡើងដល់យើងដោយប្រការដូចនេះឯបាក់សៃឈ្មោះសុសមុខៈមិនបានគិតហើយក៏បានបញ្ចេញនៅវាចាដល់ត្រកោះព្រោះតែមិនបានដឹងច្បាស់នៅការប្រទូកក្នុងចិត្តរបស់យើងបាក់សៃនោះលុះបានខឹងហើយក៏បានបញ្ចេញនៅវាចាដល់ត្រកោះដោយឥតគំនិតពោលនៅទោសទាំងឡាយដែលមិនមានក្នុងពួកយើងពាក្យនេះមិនមែនដូចពាក្យដែលបុគ្គលមានបញ្ញានោះបានពោលទេព្រះរាជាក៏បានសម្ដែងអំពីគុណណាមានការគ្រប់គ្រងនៅព្រះនគរប្រកបដោយធម៌10ប្រការហើយក៏បានពោលថាជាណាបដីហងនោះមិនបានដឹងថាព្រះអង្គនឹងទ្រង់នៅធម៌ក៏បានចោទប្រកាន់ព្រះអង្គថាជាបុគ្គលមិនត្រួតត្រងនៅធម៌សមុខហង្សដែលនៅស្ដាប់ក្នុងទីនោះក៏បានគិតថាអើព្រះរាជាទ្រង់ប្រកបទៅដោយគុណដ៏ធំធេងចំណែកយើងក៏បានរុករៀនរំខានហើយមានសេចក្តីខឹងក្រោធនឹងព្រះអង្គបានពោលថាព្រះអង្គទ្រង់មិនប្រកបដោយធម៌ព្រះអង្គទ្រង់ពោលនៅពាក្យកុហកដូច្នេះយើងនឹងសូមខមាទោសព្រះអង្គហើយក៏បានក្រាបទូលតទៅបបពិតព្រះអង្គជាធំជាងពួកមនុស្សទូលព្រះបង្គំជាខ្ញុំមានសេចក្តីឃ្លៀងផ្លាត់នោះព្រោះបានពោលពាក្យដោយរស់រន់ពេកពោលដោយរហ័សពេកច្បិតការដែលរាជហង្សឈ្មោះធតរដ្ឋជាប់ចំណងទូលព្រះបង្គំជាខ្ញុំមានសេចក្តីទុកដ៏ធំបានជាទូលព្រះបង្គំពោលពាក្យដោយរហ័សដូច្នេះបបពេចព្រះអង្គជារាជកញ្ជោព្រះអង្គជាទីពឹងនៃពួកទូលបង្គំជាខ្ញុំដូចជាបៃតាជាទីពឹងនៃកូនឬដូចជាធរណីជាទីពឹងនៃពួកភូតសូមព្រះអង្គអត់ទោសដល់ទូលព្រះបង្គំជាខ្ញុំទាំងឡាយដែលត្រូវសេចក្តីទុកគ្រប់សង្កត់លំដាប់នោះព្រះរាជាទៅព្រះអង្គទ្រង់បានចាប់អោបនៅសមុខហង្សនោះហើយក៏នាំទៅឲ្យនៅទុំនៅលើកៅអីតាំងដែលជាកៅអីមាសហើយក្នុងកាលនោះក៏បានទ្រង់សម្ដែងនៅការអត់ទោសហើយព្រះអង្គក៏ទ្រង់ត្រាស់ដូចនេះយើងរីករាយចំពោះអ្នកយ៉ាងនេះព្រោះថាអ្នកមិនលាក់នៅភាវៈនៃចិត្តដ៏កំបាំងរបស់ខ្លួននាលបាក់សីអ្នកបានទម្លាយចោលនៅចិត្តរឹងត្អឹងនាលបាក់សីអ្នកជាសត្វមានចិត្តត្រង់ក៏ព្រះរាជាគ្រាកាលដែលបានត្រាស់យ៉ាងនេះហើយទ្រង់មានសេចក្តីជ្រះថ្លាចំពោះធម្មកថារបស់មហាសត្វនិងសេចក្តីស្មោះត្រង់របស់សមុខហង្សតែទ្រង់មានព្រះរំលេះថាធម្មតាបុគ្គលដែលមានសេចក្តីជ្រះថ្លាត្រូវធ្វើនៅអាការៈសម្ដែងសេចក្តីជ្រះថ្លាកាលដែលព្រះរាជាក៏បានបង្អើលនៅសរីរាជសម្បត្តិរបស់ព្រះអង្គដល់ស្ដេចហង្សទាំងពីរនោះតែព្រះអង្គទ្រង់ត្រាស់ថា
រតនៈណាមួយគឺមាសប្រាក់កែវមុខដាកែវពេជ្រទូជាច្រើនមាននៅក្នុងព្រះរាជនិវេសក្នុងដែនកាសីមួយទៀតកែវមណីសាំងជាតកេណាវត្តកែវមុខដាមានសន្តានដូចជាផ្លែកន្ទួតព្រៃសម្ពុតក្លិនចាំក្រហមស្បែកខ្លាឃ្មុំផនដៈជាវិការៈនៃភ្លុកលោហៈក្រហមនិងលោហៈខ្មៅដ៏ច្រើនយើងឲ្យនៅត្រប់ទាំងនេះដល់អ្នកយើងនឹងលះបង់នៅភវៈជាធំដល់អ្នកក៏ព្រះរាជាកាលដែលបានត្រាស់យ៉ាងនេះហើយទៅទ្រង់បូជានៅស្ដេចហង្សទាំងពីរនោះដោយស្វេតិឆ័ត្របានបង្អើនៅរាជសម្បត្តិឲ្យដោយការបូជានៅធម្មកថាលំដាប់នោះព្រះមហាសត្វកាលដែលនឹងសន្ទនាជាមួយនឹងព្រះរាជាទៅបានក្រាបទូលព្រះរាជាដូច្នេះថាបបិទ្ធព្រះអង្គដ៏ប្រសើរក្នុងរដ្ឋព្រះអង្គបានគោរពធ្វើនៅសក្ការៈដល់យើងទាំងឡាយដោយពិតសូមព្រះអង្គជាអាចារ្យរបស់យើងដែលជាអ្នកប្រព្រឹត្តក្នុងធម៌ទាំងឡាយបបិទ្ធព្រះអង្គជាអាចារ្យព្រះអង្គបានអនុញ្ញាតបើកយើងទាំងឡាយឲ្យទៅដោយស្រួលហើយបបិទ្ធព្រះអង្គជាអ្នកទូលមាននៅសត្រូវយើងទាំងឡាយសូមធ្វើប្រតិសិននៅព្រះអង្គហើយទៅជួបនឹងពពួកញាតិព្រះរាជាប្រទានអនុញ្ញាតឲ្យស្ដេចហង្សទាំងពីរនោះត្រឡប់ទៅសម្បីកាលដែលព្រះបរមពុរិស័ទសំដែងនៅធោដូច្នេះយ៉ាងនេះរឿយរឿយក៏អរុណក៏បានរះឡើងពេលវេលានៃការសន្ទនាធោក៏អស់មួយរាត្រីព្រះបរមសាស្តាកាលដែលទ្រង់ប្រកាសនៅសេចក្តីនេះទៅព្រះសគតសាស្តាទ្រង់ត្រាស់ថាព្រះរាជាក្នុងដែនកាសីទ្រង់បានគិតបានប្រឹក្សានៅហេតុដ៏គួរតាមពិតពេញមួយរាត្រីហើយទ្រង់អនុញ្ញាតឲ្យរាជហង្សដ៏ប្រសើរពងពោះជាងពួកហង្សហើរទៅព្រះបរមពុរិស័ទដែលព្រះរាជានោះបានទ្រង់អនុញ្ញាតហើយយ៉ាងនេះទើបបានទូលថ្វាយអវាទព្រះរាជាថាសូមព្រះអង្គកំបានទ្រង់មាននៅសេចក្តីប្រមាទដែរចូលសោយនៅរាជសម្បត្តិដោយប្រពៃទៅតាមធម៌ចុះហើយឲ្យព្រះរាជាប្រទេសឋាននៅក្នុងសិល5ព្រះរាជាទ្រង់បានបង្អោននៅលាជដែលលាជទៅដោយទឹកខ្មុំនិងទឹកផ្អែមចូលទៅឲ្យដល់ពួកហង្សទាំងពីរនោះដោយភេជនៈមាសក្នុងវេលាដែលស្រាច់នៅអាហារកិច្ចហើយទៅទ្រង់បូជាដោយរបស់ក្រអូបនិងរបៀបការឈើជាដើមទ្រង់បានយកនៅមាសគងនៅព្រះពុរិស័ទហើយបានលើកឡើងដោយព្រះអង្គឯងចំណែកព្រះនាងខេមាទេវីបានទ្រង់លើកសមុខហង្សឡើងលំដាប់នោះអ្នកទាំងពីរទៅបានបង្ហើបនៅសីហបញ្ឈរហើយក៏បានត្រាស់ថានាងនាយអ្នកទាំងពីរចូលត្រឡប់ទៅក្នុងវេលាដែលមានអរុណរះឡើងចុះហើយក៏បានទ្រង់ប្រឡេងនៅរាជហង្សទាំងនោះព្រះបរមសាស្តាសម្មាសម្ពុទ្ធកាលដែលព្រះអង្គទ្រង់ប្រកាសនៅសេចក្តីនេះតើព្រះអង្គទ្រង់ត្រាស់ថាលំដាប់នោះកាលដែលរាត្រីនោះអស់ហើយព្រះអាទិត្យក៏រះឡើងកាលព្រះរាជាក្នុងដែនកាសីទ្រង់កំពុងទតមើលសត្វហង្សទាំងពីរសត្វហង្សទាំងពីរក៏ហើរចេញទៅអំពីទីលំនៅរបស់ព្រះរាជាព្រះមហាសត្វបានហើរឡើងទៅចេញអំពីទីកន្លែងនោះហើយក៏បានលួងលោមប្រតិព្រះរាជាបបិទ្ធមហារាជ
ព្រះអង្គកំខូចបតីអ្វីឡើយព្រះអង្គក៏បីជាបុគ្គលមិនប្រមាថទ្រង់ប្រព្រឹត្តនៅក្នុងអាវាតរបស់ខ្ញុំព្រះអង្គចុះដូចនេះហើយតើបាននាំសុមុខៈហង្សហើរទៅកាន់ភ្នំចិត្តកោតតែម្ដងចំណែកពួកហង្ស 96,000 ទាំងអស់នោះក៏នាំគ្នាហើរចេញអំពីគូហេមះបានទុំនៅលើកំពូលភ្នំតាមផ្ទៃភ្នំហើយក៏បានឃើញស្ដេចហង្សនោះហើរត្រឡប់មកតើបានហើរទៅទទួលចៅរោមហែហោមនៅហង្សទាំងពីរនោះហែហោមនៅហង្សទាំងពីរឲ្យបានជួបជុំនៅពពួកញាតចូលទៅកាន់ភ្នំចិត្តកោតដូច្នោះព្រះបរមសាសនាកាលដែលព្រះអង្គទ្រង់ប្រកាសនៅសេចក្តីនេះតើព្រះអង្គទ្រង់ត្រាស់ថាហង្សទាំងឡាយលុះបានឃើញបក្សីហង្សដ៏ប្រសើរទាំងពីរនោះមិនមានរោគមកដល់ហើយក៏ធ្វើនៅសំឡេងថាកេកាកេកាដូច្នេះសោសັບរំពងក៏កើតឡើងបក្សីហង្សជាអន្តជាទាំងនោះមានចិត្តរីករាយព្រោះម្ចាស់រួចហើយជាសត្វដែលគោរពម្ចាស់ជាសត្វបាននៅទីពឹងក៏ចោមរោម្ចាស់ដោយជំវិញពួកហង្សទាំងនោះគ្រាដែលបានហែហោមនៅស្ដេចហង្សយ៉ាងនេះហើយទើបនាំគ្នាសាកសួរថាបបិទ្ធមហារាជព្រះអង្គបានផុតមកយ៉ាងណាព្រះមហាសត្វតើបានពោលនៅសេចក្តីនេះដែលខ្លួនបានរួចផុតមកព្រោះអាស្រ័យសុមុខហង្សហើយក៏បានពោលដល់កិច្ចការដែលបានធ្វើនៅក្នុងព្រះរាជតកូលនិងកិច្ចការដែលនាយលុតបុត្រគឺនាយព្រានបានធ្វើឲ្យពួកហង្សទាំងអស់នោះបានស្ដាប់ពួកហង្សបានស្ដាប់រឿងរ៉ាវទាំងនោះហើយទើបបានរីករាយត្រេកអរដោយសំឡេងទ្រហឹងអង្កងសុមុខហង្សសេនាបតីនឹងនាយព្រានចូលជាអ្នកមានសេចក្តីសុខប្រាសចាកទុក្ខចូលមានជីវិតយឺនយូររហូតតទៅពួកហង្សទាំងអស់នោះបានឲ្យពោជារឿយរឿយដោយសំឡេងអ៊ូអរដែលមានសេចក្តីដូចនេះថាសុមុខហង្សសេនាបតីនឹងនាយព្រានចូលជាអ្នកមានសេចក្តីសុខប្រាសចាកនៅសេចក្តីទុក្ខមានជីវិតរស់នៅយឺនយូរតទៅព្រះបរមសាស្តាកាលដែលព្រះអង្គទ្រង់ប្រកាសនៅសេចក្តីនោះតើបានទ្រង់ត្រាស់នៅព្រះគាថាជាចុងក្រោយដូចនេះថាប្រយោជន៍គ្រប់យ៉ាងរបស់ពួកជនអ្នកមានមិត្តល្អរមែងជាប្រយោជន៍គួរចម្រើនដោយហង្សឈ្មោះធតរដ្ឋៈនិងហង្សឈ្មោះសុមុខៈបានចូលទៅជួបនឹងពពួកញាតនេះគឺជាប្រពុតិកាចុងក្រោយទេណាប្រយោជន៍គ្រប់យ៉ាងរបស់ពពួកជនអ្នកមានមិត្តល្អរមែងជាប្រយោជន៍គួរចម្រើនដោយហង្សឈ្មោះធតរដ្ឋៈនិងហង្សឈ្មោះសុមុខៈបានចូលទៅជួបនឹងពពួកញាតណាសេចក្តីនៃប្រកាសថាចុងក្រោយនេះគឺមានសេចក្តីថាប្រយោជន៍របស់ហង្សទាំងពីរនោះពោលគឺការបានត្រឡប់មកដល់ពពួកញាតរមែងប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនកើតហើយគឺថាប្រយោជន៍ទាំងឡាយរបស់បុគ្គលដែលសម្បូរទៅដោយកល្យាណមិត្តទាំងអស់នោះក៏រមែងប្រកបទៅដោយសេចក្តីសុខនិងសេចក្តីចម្រើនយ៉ាងនេះព្រះបរមសាស្តាកាលដែលទ្រង់នាំយកនៅព្រះធម៌ទេសនានេះមកហើយតើព្រះអង្គទ្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយអានន្ទបានលះបង់ជីវិតដើម្បីតថាគតនៅក្នុងពេលនេះនោះគឺក្នុងកាលមុនអានន្ទក៏បានលះបង់នៃជីវិតដើម្បីតថាគតមកហើយដើម្បីក្នុងកំណើតនៃខ្លួនជាសត្វបរិឆាន
នេះគឺថាជាការលះបង់នៅអាយុជីវិតដើម្បីតថាគតនៃព្រះអនន្តដែលធ្លាប់មានអំពីមុនមកហើយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់បានប្រមូលនៅជាដកថានៃព្រានក្នុងកាលនោះគឺបានមកជាភិក្ខុឈ្មោះឆន្ទៈក្នុងកាលនេះចំណែកព្រះនាងខេមាទេវីអគ្គមហេសីនៃព្រះចៅក្រុងព្រះនសីក៏បានមកជាភិក្ខុនៃឈ្មោះខេមាគឺព្រះនាងខេមាដែលជាអគ្គសាវិកាស្ដាំហើយជាកំពូលលើភិក្ខុនៃទាំងឡាយផ្នែកខាងមានបញ្ញាព្រះជាបានមកជាព្រះសិរីបុត្រសពមុខហង្សសេនាបតីបានមកជាភិក្ខុឈ្មោះថាអានន្ទបរិស័ទក្រៅពីនោះក៏បានមកជាពុទ្ធបរិស័ទចំណែកស្ដេចហង្សធតរ័ត្នក៏បានមកជាយើងតថាគតតែជាព្រះរហន្តសម្មាសម្ពុទ្ធនេះឯងចប់មហាហង្សតិដកទេណាសូមអនុមោទនាមរណសតិនោះតាមទឹកនោះគ្រប់កណ្ដាលចេញចូលណាទេតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់រំដែងឲ្យពុទ្ធបរិស័ទនឹងរលឹករឿយរឿយកុំមានសេចក្តីប្រមាថព្រះសហេសនោះព្រោះបើមានសេចក្តីប្រមាថព្រះសហេសទៅវាចេះចម្រើនទៅដល់ជាផ្លែវាចេះមិនគ្រប់មិនដមមនេះបោះអញនោះបោះអញចេះបើសិនយើងងាប់បាត់ទៅហើយនៅបោះអញទេណាជីវិតទាំងមូលមិនអាចការពារបានទេដែលយើងឆ្លាញ់ណាស់ពេញចិត្តណាស់នេះដោយសារបុណ្យនឹងចេះតែជួយគេអាកំបាំងទៅយើងដឹងក៏ដោយមិនដឹងក៏ដោយតែបុណ្យនឹងចេះជួយដែលយើងបានរំពេញមកណាហើយយើងបាននៅរស់បើសិនជាត្រូវអស់បុណ្យឬក៏ដោយកម្មមេដាចូលមកកាត់ផ្ដាច់នោះយើងមិនអាចតវ៉ាដើម្បីសុំនៅរស់បានមកដល់ថ្ងៃនេះទេណាតែស្លាប់បាត់ហើយហើយបើស្លាប់បាត់ហើយមាននេះរបស់អញនោះរបស់អញទេណាដៃអញព្រមទទួលរបស់អញនេះត្រឹមនេះជែកអញឆ្វាយអញប្រឡងអញខ្នៅអញចៅអញស្អីក៏អញរបស់អញបើមានការប្រកាន់មាំហើយបាត់បង់បន្តិចបន្តួចទៅហ្នឹងបាត់បង់បន្តិចបន្តួចទៅហ្នឹងក្តៅក្រហាយណាគេទាំងចៅឯកតនាងដែរហូហែអាណានៃចូលមកបេះបោចឯបន្តិចប្រដាសាហ្នឹងអាយ៉ាងគិតគូរណាស់របស់តិចតួចអីចឹងប៉ុន្តែបានជាភ្លេចថាបើយើងមិនបាននៅរស់ផងនោះគិតទៅតវ៉ាជាមួយអ្នកណាអានេះគ្រាន់តែបាត់របស់បន្តិចបន្តួចដំណាំដាំដុះស្អីផ្លែផ្កាឬក៏របស់របរប្រើប្រាស់អីហ្នឹងគួរតែមានក្តីសង្រួមផ្លូវចិត្តកំក្រេវក្រោធកំខឹងអានឹងគ្រាន់តែរបស់បន្តិចបន្តួចណាបន្តិចតួចណាស់យកមកប្រៀបនឹងជីវិតយើងទៅខកគ្នាឆ្ងាយណាដូចថាក្នុង100លានហើយបាត់មួយណារបស់ខាងក្រៅខ្លួនយើងនេះប្រៀបបីដូចជាមួយទេជីវិតរបស់យើងនេះវាធំដុំដែលយើងឆ្លាញ់ខ្លាំងណាស់ជ
យើងបានរស់នៅយើងអាចប្រកបពីការងារអីទៀតក៏បានយើងស្ដាប់ធម៌ក៏បានយើងរៀនធម៌ក៏បានហើយក៏យើងអាចនៅដោយសេចក្តីសុខផងដែរដែលបំណងប្រគល់ផលឲ្យសំដីថាមិនតន់ស្លាប់តែបើត្រូវធ្លាក់ខ្លួនឈឺអាហ្នឹងក៏យើងមិនដឹងចិត្តទៅតវ៉ាដែរណាឥឡូវឧបមាថាត្រូវឲ្យយើងកើតមហារាជត្រូវកើតរោគផ្លើមអាបេសេអីចឹងទៅទៅតវ៉ាដែរណាតែខ្ញុំអត់ព្រមកើតអត់ទេដូចចៅខ្ញុំក៏ដែរខ្ញុំបាទឈឺអីចឹងទៅតវ៉ាដែរណាមានតែចាក់ឆ្នាំនៅឆ្នាំជាងហ្នឹងត្រង់តែហ្នឹងបន់ជួយផងតាមចេះជាមកបើថាវាមិនជាមិនដឹងទៅតវ៉ាដែរណាទេណោះអានឹងអញ្ចឹងដល់យើងពិចារណាមើលទៅយើងឃើញថារបស់ដែលត្រូវបាត់បង់របស់ដែលត្រូវវិនាសនោះវាមិនមែននៅលើអ្នកដតីហ្នឹងទេហើយយើងគ្រាន់តែកំណត់សន្និមត់អញ្ចឹងថាអ្នកនេះអ្នកនោះអញ្ចឹងចិត្តតែបានហើយប៉ុន្តែយើងសង្រួមផ្លូវចិត្តរបស់យើងឲ្យឃើញថាបើយើងត្រូវគ្រោះថ្នាក់ឧទាហរណ៍ថាយើងជិះម៉ូតូដួលឬក៏យើងត្រូវឡានដុកឬក៏យើងត្រូវទៅឆេះផ្ទះអីចឹងទៅតវ៉ាណាស់ណាបើវាឆេះអស់ខ្ទេចហ្នឹងទៅបន្ទោសណាស់ណាឧបមាថាភ្លើងអគ្គិសនីវាទុះសេឆេះផ្ទះណាយកទៅហ្នឹងវាអាចបានណាទាំងរឿងទាំងអស់ហ្នឹងគឺថាអាចបានទាំងអស់មែនឬមិនទេណាហ្នឹងអាចបានទាំងអស់ហើយយើងគិតមើលដល់រឿងធំដុំអញ្ចឹងទៅបានយើងឃើញដល់រឿងតូចតាចនេះមិនមែនជារឿងអីតែយើងគួរទៅខឹងក្រោតគួរទៅដើម្បីនឹងប្រកាន់មាំថាត្រូវតែជារបស់អញស្រាប់គ្រប់នោះទេហើយបើរបស់បន្តិចបន្តួចខាងក្រៅបន្តបន្សំផ្លែដូងផ្លែខ្នុរផ្លែជេកឬក៏វៃដែលវាអាចដើម្បីនឹងអ្នកដតីនឹងរំខានខ្លះខ្លះប៉ុណ្ណឹងយើងទ្រាំមិនបានទៅហើយចង់សម្រំតែរឿងធំធំមកដូចជាត្រូវបាត់កូនចៅឬក៏ភរិយាស្វាមីឬអ្វីដែលជាទីស្រឡាញ់ធំដុំត្រូវលាក់ខ្លួនឈឺជំងឺមើលមិនជាឬក៏មើលក្រជាដែលដើមទាំងអស់ហ្នឹងតើយើងអាចទប់ទល់នឹងការញាប់ញួររន្ធត់សក់ស្លាប់បានយ៉ាងម៉េចដែរប៉ុន្តែឥឡូវនេះយើងកំពុងតែខិតនៅក្នុងភាពសេចក្តីចក់ល្មមបើយើងចេះព្រមបើយើងមានសេចក្តីសន្តោសក៏ល្មមប៉ុណ្ណឹងហើយមិនចាំបាច់ត្រូវការប្រាថ្នាអន្តេសាអ្វីខ្លាំងពេកទេឲ្យតែថាយើងមានជីវិតនៅបានប៉ុណ្ណឹងយើងប្រឹងបំពេញសេចក្តីល្អបានហើយពីព្រោះទុកទោសគ្រោះថ្នាក់វិបត្តិក្នុងជីវិតនៃយើងគ្រប់គ្នានោះមិនមែនមកពីអីទេមកពីខ្វះបន់បើថាបន់យើងច្រើនទៅក៏នាំឲ្យមានសេចក្តីចប់ណាសំបីតែទីកើតនោះក៏ជាកន្លែងសំរុំស្របគ្រប់ទាំងអស់មិនមានតែឋានមនុស្សនេះណាឋានទេវតាចាតុមហារាជិកាក៏មានតែវត្តន្តោះសត្វយាមាអីនឹងមាននិមិត្តតៃបរនិមិត្តឧបវតីអីមានសពគ្រប់ទាំងអស់ដែលជាកណ្ដាលសុខសាន្តថាមនុស្សនេះដល់ក្រៃលែងណាស់ហើយនឹងមានទាំងអស់ដោយសារបន់នឹងចាត់ចែងរៀបចំទៅអញ្ចឹងយើងមានបន់ដំណមបានត្រឹមតែថា
ឲ្យកើតក្នុងកំណើតជាមនុស្សណាយើងកើតក្នុងកំណើតជាមនុស្សក៏យើងក៏ល្មមចិត្តអាចដើម្បីនឹងទទួលយកបានហើយព្រោះជាឱកាសអាចបំពេញបុណ្យកុសលអាចបន្ថែមសេចក្តីល្អឬក៏បារមីឯណាដើម្បីថាយើងបានដល់នៅត្រើយនៃវត្តសង្សារអីអាចបំពេញបានទាំងអស់នៅក្នុងកំណើតជាមនុស្សណាប្រសិនជាពេលនេះយើងមិនបានកើតជាមនុស្សទេយើងកំពុងតែលំបាកក្នុងនរកប្រែដូចនរកប្រែទាំងឡាយទាំងពួងយ៉ាងច្រើនជាអនន្តៈនោះយើងមិនមានឱកាសដើម្បីបានស្ដាប់ធម៌និងបំពេញសេចក្តីល្អក្នុងពេលនេះទេសូម្បីតែយើងតែចង់ថ្វាយបង្គំព្រះនោះក៏មិនដឹងបានអីថ្វាយដែរជាងការយើងកើតជាសត្វអត់ដៃអត់ជើងអញ្ចឹងទៅពុទ្ធហង្សសារណំចាជាហេតុ